ជាតិមានប៉ុន្មានដួង21នឹង21ឬ37អកុសលជាតិចេះអស់ហើយណាមានដល់របស់ចាស់ឲ្យលបុនម្ដងអញ្ចឹងអូបើកចាក់ណាចុះវិបាក36ណា36ដងកិរិយាហើយតែឆ្ងល់នឹងឆ្ងល់ថាម៉េចឆ្ងល់កុសលយើងដឹងហើយថាពាក់ព័ន្ធនឹងចេតនាកុសលបំពេញក្នុងបញ្ញកិយាវត្ថុ10ជាដើមអកុសលគឺសំដៅទៅដល់ចេតនាមិនល្អព្រឹត្តទៅតាមកាយវាចាចិត្តវិបាកវិជ្ជផលរបស់អាពីនឹងដល់កិរិយាเนี่ยកិរិយាយើងនៅក្នុងរៀនចប់ប៉ុណ្ណឹងទៅរៀនកពីធម្មសង្កណីបានចេះចិត្តជាសក្ករូបថ្មសាក់លបងដាក់មកមេតកាងឯមុនមានមើលហ្នឹងហើយកលែងពួកវិបាកាធម្មានេះអាទី3នេះវិបាកាធម្មាវិបាកាធម្មាពួកធัวជាវិបាកដល់ទី1ទី2នេះវិបាកធម្មធម្មាពួកធัวមានវិបាកណាអានេះជាតួវិបាកអានេះមានវិបាកអានេះវិញយើងប្រៀបធៀបថាកូនហើយនឹងម្ដាយអ្នកមានកូនអញ្ចឹងណាអរិកុសលនិងអកុសលដោយម្ដាយហ្នឹងហើយអានេះឧទាហរណ៍អានេះកូនអានេះអ្នកមានកូនតែមិនមែនតួកូនតែអ្នកបង្កើតកូនហ្នឹងហើយហ្នឹងហើយអញ្ចឹងបានធូរហ្នឹងវិបាកាធម្មាពួកធូរជាវិបាកគឺតួវិបាកហ្នឹងតែម្ដងហើយដល់វិបាកធម្មធម្មាពួកធូរមានវិបាកឬក៏ពួកធូរវាបង្កើតវិបាកហ្នឹងហើយដល់អ្នកអាទី3នេះវាចូលនៅក្នុងនេវវិបាកណៈវិបាកធម្មធម្មាពួកធូរមិនមែនជាវិបាកផងមិនមែនជាហេតុនាំឲ្យមានវិបាកផងមានន័យថាមិនមែនជាវិបាកហើយក៏មិនជាហេតុឲ្យកើតវិបាកដែរណាជាព្យាកតៈធម៌ទី4ណាអញ្ចឹងបានកពីធំហ្នឹងនៅពេលយើងចេះចិត្តចិត្តសឹករូបហើយសបាយគិតតែមិនជឿសបាយគិតថ្មចង់ឲ្យសបាយងអស់គ្នាហ្នឹងណាហើយដល់ពេលយើងគិតឃើញទៅបានដឹងថាអូព្រះសម្មាសម្ពុទ្ធនឹងមកអស្ចារ្យកលាហោមគង់ប៉ុណ្ណាហើយព្រះអង្គអត់មានទាញបិចទាញសភុមកគូសមកវាអីទេណាគូថាព្រុចព្រុចព្រុចចេញមកមកហើយមិនដែលថាពីរដងឯងក៏ពីរទាំងអស់ដែលព្រះអង្គសម្ដែងមកមិនដែលធ្វើវិសោធនកម្មអីដកណូណូណូថាម្ដងហើយរៀនមកបើចេះខុសបន្តិចហ្នឹងហើយអញ្ចឹងឆ្ងល់ថាកិរិយាហ្នឹងវាខុសពីកុសលមិនមែនទេលោកឧទាហរណ៍អញ្ចេះ
សេចក្តីល្អដែលព្រះអរហន្តលោកធ្វើដោយតែបញ្ញកិរិយាវត្ថុដែលយើងធ្វើអញ្ចឹងអត់ខុសគ្នាទេបើនិយាយពីចេតសិកហ្នឹងកើតប្រហែលគ្នាខ្វះតែរឿងវិរតិឯងព្រោះវិរតិចេតសិកកើតក្នុងមហាកុសលពីព្រោះយើងវានៅមានអីបាននៅមានវិរតិដោយសារចិត្តសម្លាប់ចិត្តលួចចិត្តអីហ្នឹងវាមិនតាន់អស់ទេអញ្ចឹងបានយើងអាមែនយើងគឺថាកុសលថ្នាក់មហាកុសលត្រូវការហ្នឹងដើម្បីវាហើយដល់តែព្រះអរហន្តលោកអស់លីងហើយអាហេតដែលនាំឲ្យដាច់សិលទាំងអស់នោះដាច់ដោយសមុច្ឆេតបហានៈឃើញទេវិរតិ3ថ្ងៃមុនហ្នឹងហើយសមាទានហើយនឹងសម្បត្តិហើយនឹងសមុច្ឆេតអញ្ចឹងសន្តានប្រតិយរបស់ព្រះអរហន្តនឹងដូចមនុស្សអស់រោគអញ្ចឹងអស់រោគអញ្ចឹងចឹងដល់អស់រោគហើយលេបថ្នាំទៀតហ្នឹងក៏វាមិនមែនទៅព្យាបាលរោគដែរបានតែលេបហ្នឹងហ្នឹងហើយលេបអត់អត់ព្យាបាលទេយើងត្រូវការមហាកុសលកុសលឈ្មោះរបស់វាគឺអកុសលៈវិទ្ធំសនរៈសង្ឃមានន័យថាដែលឈ្មោះថាកុសលព្រោះវាមានទួនាទីកំចាត់អកុសលអាហ្នឹងបានហៅថាកុសលតែបើវាមិនកំចាត់អកុសលទេវាត្រឹមតែជាកិរិយាចឹងឧទាហរណ៍ម្យ៉ាងទៀតឧទាហរណ៍ថាយើងដាក់សាច់ជូរគោនៅក្នុងទឹកថ្លាមួយអញ្ចឹងបើទឹកហ្នឹងមានកកសាច់ជូរមានទួនាទីរបស់វាកាត់កកហ្នឹងឲ្យរងប៉ុន្តែបើយកសាច់ជូរទៅដាក់ក្នុងទឹកថ្លាស្រាប់វាមិនដឹងកាត់ស្អីវាអត់មានកាត់អីតែនៅក្នុងន័យធម៌លោកឧទាហរណ៍អញ្ចឹងអឺកុសលនិងអកុសលនេះប្រៀបដូចផ្កាឈើដែលផ្កាចេញមកហើយវានឹងចេញផ្លែពីព្រោះវានៅមានឫសគល់របស់វានៅជាប់ដីវាអត់តន់ងាប់ទេតែចេញផ្កាមកថ្ងៃក្រោយមកចេញផ្លែផ្កាហើយចេញជាវិបាកណាប៉ុន្តែដល់កិរិយាហ្នឹងចែកជាពីរអហេតុកកិរិយាហើយនិងសហេតុកកិរិយាអហេតុកកិរិយាហ្នឹងលោកថាដូចជាចេញផ្កាហើយវាជ្រុះអាផ្កានោះវាជ្រុះផ្កាហើយជ្រុះផ្កាហើយជ្រុះអញ្ចឹងវាមិនអាចចេញផ្លែទេហើយបើសហេតុកកិរិយាវាមានហេតុដែរស្មើនឹងដើមឈើដែលចេញផ្កាប៉ុន្តែវាត្រូវដាច់ពីគល់អត់ជ្រុះទេតែវាដាច់ពីគល់មិនអាចចេញផ្លែបានដូចគ្នាអញ្ចឹងអំពើរបស់លោកហ្នឹងជាអំពើដែលប្រកបដោយមេត្តាករុណាអីចឹងទៅតែមិនឲ្យផលទៅវិដ័យសន្តិស្អីទៀតទេពីព្រោះវាអស់អំណាចតន់ណាអស់ហើយអស់បើកជីវជាតិឯងអាហ្នឹងឯងដែលវេរញ្ញជាព្រៀមថាព្រះអង្គហ្នឹងជាមនុស្សសោះក៏ក្រោះអស់រសជាតិណាព្រះអង្គសំមនុស្សអត់អីស៊ីតាបានព្រះអង្គថាត្រូវហើយវាមានហេតុជាតំណងគួរឲ្យអ្នកផងគេថាតថាគតនឹងវាជាមនុស្សសោះក៏ក្រោះមែនព្រោះគ្រឿងសើមដោយអំណាចតណ្ហាជាប់ជាពាក់នៅក្នុងរសជាតិនៅក្នុងរូបសម្លេងខ្លួនរសផតថាពាក់ដែលជាសំណើមនៃតណ្ហានឹងគឺសថាគតស្ងួតអស់លីងហាបើនិយាយចឹងសំមនុស្សអត់មានអីបរិភោគថាត្រូវវិមានហេតុជាទំនងគួរឲ្យអ្នកផងគេថាតថាគតនឹងជាមនុស្សអត់អីបរិភោគមែនពីព្រោះគ្រឿងបរិភោគដោយអំណាចតណ្ហានឹងអស់លីងវាមិនត្រូវដូចព្រាមឯងអ្នកថាទេបងចាក់បដ ாய் ប៉ុន្តែមិនមែនដូចព្រាមឯងអ្នកថាទេព្រោះឲ្យឡែកហ្នឹងហ្នឹងពពុទ្ធមិនមែននឹសលៀមលៀមទេអ្នកខ្លះគេថាសោះក៏ក្រោះចុះបើមនុស្សមកព្រះអង្គមិនដែលហៅអញ្ជើញអង្គុយផងហ្នឹងយ៉ាងច្រើនកន្លែងមានត្រូវការអង្គុយអង្គុយទៅប៉ុណ្ណឹងអស់ហើយដែលថាងអញ្ជើញអង្គុយមកអត់មានទេ
ហើយញាតិខ្ញុំទៅវត្តដល់បានលោកបំរើហើយបានសប្បាយចិត្តមែនបើនិយាយពីតំណាក់តំណងវិញកន្លែងហ្នឹងអត់ល្អឯងតំណាក់តំណងសង្គមណាអត់ល្អឯងប៉ុន្តែហេតុអីបានព្រះអង្គបញ្ញត្តិវិន័យហ្នឹងទី1ដើម្បីខ្លួនលោកហ្នឹងព្រោះព្រោះចិត្តពធុជនហ្នឹងវាងាយជាប់អាងាយជាប់អាបណិបណៈចុះឡើងចុះឡើងហ្នឹងហើយដល់ញាតិញោមជ្រះថ្លានឹងលោកវាអត់ជ្រះថ្លានឹងគុណធម៌មែនទែនវាទៅសុបាយចិត្តនឹងអាបណិបណៈនោះអត់ជ្រះថ្លាជាមួយនឹងសិលសមាធិបញ្ញាមែនទែនណាហើយញាតិបងនិយាយមែនទែនណាលោកគ្រាន់ថ្ងៃមិនបាច់តែរឿងហ្នឹងសូមបីតារឿងធូអង្ការអង្អីទៅជួយអ្នកក្រឯងសិលនាំឲ្យលេខធូវិន័យហ្នឹងបើយើងមើលទៅដូចនាំឲ្យពុទ្ធសាសនារីចម្រើនអញ្ចឹងដល់ពេលលោកអ្នកស្អាតនៅក្នុងសិលសមាធិបញ្ញាយូរយូរបាត់សមោលឈឹងសបោអ្នកដើរសុំលុយធ្វើ charity អីអីចឹងញាតិខ្ញុំត្រូវអានឹងមានគុណបាត់សិលសមាធិបញ្ញាត្រូវបាត់លំអហ្នឹងក្នុងវិន័យហៅថាត្រុសតកូលកន្លែងហ្នឹងត្រុសតកូលពួកគេដឹងគុណលោកអូបាននេះបាននោះហ្នឹងមានបានឃើញដល់ធัวណាហើយញោមញោមមើលពពុតមកដែរឲ្យមីពីណាមកកញ្ចប់អោយតានេះទេណែហ្នឹងប៉ុន្តែហ្នឹងជារបស់ដែលកាត់ថ្លៃមិនបានទេកុំថាឡើយទល់តាអ្នកមានទ្រព្យសម្បត្តិធម្មតាសូម្បីតាអ្នកក្របំផុតនៅពេលដែលព្រះអង្គឲ្យធម្មទានត្រូវក៏គាត់ឆ្អែតដែរឧទាហរណ៍ដូចសុពពុទ្ធគាត់ថែអញ្ចឹងឃើញទេគាត់ឃ្លងឲ្យសុំទានគេទៀតឥឡូវយើងនិយាយពីក្រវាតំណាក់ក្រុមគេបំផុតហ្នឹងហើយហើយរូបនោះវាអត់ស្អាតទៅទៀតវាឃ្លងទៅទៀតហ្នឹងហើយពេលស្ដាប់ធัวនៅក្រោយគេប៉ុន្តែចាក់ធ្លុះសច្ចៈធัวពុះមានបញ្ញាសមមកអញ្ចឹងចង់ទៅអរគុណព្រះអង្គប្រអិនវិសោតមើលណែជួតបរោះទុរគតហៅអញ្ចឹងគាត់ស្ដីឲ្យតែមានណាហ៊ានយើងហៅយើងអញ្ចឹងហ្នឹងហើយយើងប្រអិនហើយមកធ្វើអីថាយើងមានរិទ្ធគ្រប់យ៉ាងអ្នកឯងចង់បានអីក៏បានប៉ុន្តែសុំឲ្យអ្នកឯងពោលតែពាក្យ3ឃ្លាថាប្រពុតនឹងគ្មានត្រាស់ដឹងស្អីទេប្រធាននោះក៏គ្មាននាំសត្វលោកឲ្យរួចផុតទុកអីដែរប្រសងអ្នកបដិបត្តិថាបានដល់ព្រះនិព្វានដោយព្រះអង្គដែរនោះក៏គ្មានដែរអ្នកឯងបដិសេធតែ3ហ្នឹងអ្នកឯងចង់បានអីក៏បានដែរហ្នឹងដឹងក៏ថាមិនអីអន្តពាលោសិអបិហេអបិហេGo away ណាជន់អន្តពាលជិះចេញអន្តរធិយអន្តរធានពីមុខយើងទៅអ្នកឯងមិនសមគួរមកនិយាយពាក្យហ្នឹងនឹងយើងឡើយវាមិនសមទៅទៀតណាប្រហែលប្រអិនហើយហ្នឹងតែនិយាយខុសអត់សមហ្មងហើយបានគាត់បញ្ជាក់ថាម៉េចថាអ្នកប្រាជ្ញទាំងឡាយមានព្រះសម្មាសម្ពុទ្ធឬក៏ព្រះបច្ចេកពុទ្ធជាដើមមិនដែលពោលថាអ្នកដែលមានអរិយទ្រព្យនោះជាបុគ្គលទូរគតឡើយនឹងអរិយទ្រព្យមានសទ្ធាត្រូវមានសិលមានអីហ្នឹងជាមិនព្រឹកមិញមានប្អូនម្នាក់គាត់មកពីអាមេរិកគាត់ឈៀងមកអរគុណគាត់ថាដល់យល់ធัวទៅគាត់អត់មានអារម្មណ៍ថាពិបាកលះផងពីមុនគាត់ធ្លាប់ផឹកគាត់ធ្លាប់អីច្រើនហើយគេចាត់ទុកគាត់ជាមនុស្សក្រៅសង្គមហើយឥឡូវគាត់ថាតែជប់ផកហើយគាត់នៅក្មេងផែវៃផែបងប្រឡោកដែរតាមហ្នឹងហើយប៉ិនដល់គាត់យល់ច្បាស់ទៅ
គាត់ថាអត់មានអារម្មណ៍ថាលះនឹងវាពិបាកវាអត់ណាវាអត់គាត់ថាតម្រង់តែជីវិតឲ្យតែត្រូវមានសម្មាអាជីវៈទៅរស់ស៊ីមានប្រាក់ខែមានអីទៅណានរាប់អានប៉ុណ្ណាប៉ុណ្ណឹងជីវិតតិចងាប់អស់ហើយផ្លូវត្រូវមានរួមមើលឃើញណាហ្នឹងហើយបាទហើយដល់ពេលគាត់ច្បាស់ទៅមានអីដោយប្អូនម្នាក់ហ្នឹងគាត់ស្ដាប់ធัวយល់ដែរហើយដល់ទៅពិធីពេលកន្លែងការងារអីហ្នឹងអ្នកការងារគឺចេះតែឲ្យផឹកដាក់បន្តិចទៅហើយគាត់ស្រីឯងដល់គាត់មិនផឹកជាបខំបន្តិចទៅបន្តិចទៅបើគាត់ថាមកម្នាក់ម្នាក់ចង់បានតែប្រពន្ធល្អហើយមកបខំខ្ញុំនឹងឲ្យតែផឹកអីបើខ្ញុំផឹកតែវ៉ែស្មើយកធ្វើប្រពន្ធណាអីអើច្បាស់មនុស្សតើច្បាស់និយាយចឹងចេញហ្នឹងហើយហ្នឹងឥឡូវយើងតមេរៀនយើងថ្ងៃនេះចូលទៅអបមញ្ញានេះយើងចូលអបមញ្ញាចេតសិក2បមញ្ញៈនឹងប្រែថាប្រមាណស្អីដែលគេប្រមាណបានហៅថាបមញ្ញៈដល់តែអបមញ្ញៈប្រែថាប្រមាណមិនបានឬយន័យម្យ៉ាងទៀតថាមិនមានដែនកំណត់ជាទូអបមញ្ញានឹងគឺជាធោដែលពង្រីកទៅមិនមានដែនកំណត់កំណត់ក្នុងទីនេះមិនព្រំបទល់ព្រំដែននេះលីមីតជាធម្មតាមនុស្សដែលមិនបានយល់ដឹងពីសភាវៈឬក៏មិនបានចម្រើនភាវនានោះតែងតែគ្របដោយអកតិអកតិធัวបើថាស្រឡាញ់វិញតលញាតអញក្រុមអញមែនទេនឹងញាតគេក្រុមគេអត់ស្រឡាញ់ទេប៉ុន្តែតួអបមញ្ញានេះនៅពេលដែលចម្រើនមែនទែនទៅដល់ថ្នាក់ឈានទៅបានហៅថាអបមញ្ញាប៉ុន្តែយើងនៅជាធម្មតានៅមានកម្រិតអបមញ្ញានៅពេលដែលវាកើតមែនទែនទៅឈប់ឈប់មានដែនកំណត់ថាជនជាតិអីជាចិនជាយួនជាចាមអីអញស្រឡាញ់តែខ្មែរស្អប់យួនអត់មានទេឬក៏ស្រឡាញ់តែខ្មែរស្អប់បារាំងនៅស្រឡាញ់តែឆ្មាស្អប់ឆ្កែអត់មានអត់មានតែទៅនឹងឯងឃើញដល់តួសត្វទាំងអស់ហ្នឹងសុទ្ធតែស្មើគ្នាកើតមកចាស់ឈឺស្លាប់ដូចគ្នាហ្នឹងបានធួរហ្នឹងនៅពេលដែលចម្រើនមែនទេទៅមានឈ្មោះថាអបមញ្ញអបមញ្ញាគ្មានលីមីតទេគ្មានលីមីតដល់ឡបងប្អូនអញឬក៏ស្អីអត់ទេប៉ុន្តែបុត្រជនយើងជាធម្មតាមានលីមីតហ្នឹងឬក៏ពេលដែលมันចម្រើនទៅដល់ថ្នាក់អបណានោះវាត្រែងតែងតែមានលីមីតអញ្ចឹងបើវាមានគុណសម្បត្តិមានគុណវិបត្តិដែរករណាចេតសិកហើយនឹងមុទិតា
ចេតសិកណាមអញ្ចឹងនិយមន័យអបមញ្ញាហ្នឹងគឺអបមនេសសតេសភវតេតអបមញ្ញាធម្មជាតិនោះឈ្មោះថាអបមញ្ញាព្រោះថាប្រព្រឹត្តទៅក្នុងសត្វមិនមានប្រមាណគឺមិនមានដែនកំកំណត់ទេតើតើកំណត់ចូលទៅអកតេងាយងាយចូលក្នុងអកតេអើសំតូទីនេះជាប់ថាអបមញ្ញានឹងជាចំនួនដែលមិនអាចរកបានអញ្ចឹងចង់និយាយថាចំនួនដែលកម្មាហើយនឹងមុខទីតាហ្នឹងគឺដែលថាមានមិនមានប្រមាណកន្លែងនេះមិនមែនចំនួន1 2 3ក្នុងធនហ្នឹងឯងមានន័យថាវាអត់មានដែនកំណត់ដល់អង្គុយទាំងអស់គ្នាហ្នឹងថ្មហ្នឹងឆ្លាញ់តែម្នាក់នេះឯងអណិតតែម្នាក់នេះកើតទុកដូចគ្នាចិត្តហ្នឹងអត់មានបែងចែកឃើញកើតទុកដូចគ្នាអណិតទាំងពីរហ្មងអាហ្នឹងហៅថាมันមានរវាងថាដោយសារស្អប់ខាងនេះជួយតែខាងនេះអត់អញ្ចឹងហ្នឹងហើយហ្នឹងហ្នឹងហើយត្រូវវាអត់មានអីមកជាដែនកំណត់របស់វានៅពេលដែលវាកើតឡើងប៉ុន្តែបើថោះជឿងាយងាយងាយអាលំអៀងហ្នឹងចូលមកវិញវាកើតបានផ្លែនផ្លែតអញ្ចឹងទៅអញ្ចឹងបានត្រូវមានសតិតាមដានវាអញ្ចឹងករណាចេតសិកអង់គ្លេសគេប្រែថា compassion បរតុខេសតិសាធូនឹងហតយៈខេទាំងករោតេតករណាពពុទ្ធដោយសារមានករណាគុណហ្នឹងហើយបានធូរហ្នឹងចេះតែរីកសាយដល់ពួកព្រាមពួកអាចែលពួកអីហ្នឹងបើព្រះអង្គមានអាមិនមានអាករណាហ្នឹងទេព្រះអង្គផ្សាយឲ្យតែគ្នាព្រះអង្គប៉ុន្តែព្រះអង្គមានចឹងណាទូទៅហ្នឹងធម្មជាតិណាកាលសត្វដតីមានទុក្ខរមែងធ្វើនៅសេចក្តីអណិតអសូរដល់សាធុជនទាំងឡាយព្រោះហេតុនោះធម្មជាតិនោះឈ្មោះថាករណាយន័យធម្មតាថាអណិតករណានឹងប្រែធម្មតាថាអណិតសង្វេគនៅក្នុងករណាសង្វេគវាមានន័យច្រើនបើជើងការសង្វេគោនឹងមិនបាច់មានអ្នកណាក៏យើងអាចសង្វេគបានដែរឧទាហរណ៍មើលមកខ្លួនឯងចឹងទៅចាស់ទៅអត់មានអីជាទីពឹងក៏មានសេចក្តីសង្វេគនឹងកើតឡើងចឹងពាក្យសង្វេគមានន័យច្រើនហ្នឹងហើយសង្វេគអាចប្រែថាសេចក្តីតក់ស្លុតហ្នឹងសង្វេគោឬសេចក្តីតក់ស្លុតប្រែចឹងក៏បានដែរដែលកំពុងសុបាយស្រាប់តែឃើញគិតថាអូអ្នកទាំងអស់គ្នាគង់តែស្លាប់ដូចសរិបុត្រនៅមកកលៀនកាលនៅជាកុហកហ្នឹងឲ្យទៅដល់ខែគេប្រគំលបែងលបាំលខោនហ្នឹងទៅហើយទៅសិតតែមានបរិវារម្នាក់500ស្នែងសែងទៅចុះកូនព្រាមមហាសាលប៉ុន្តែពេលថ្ងៃមួយនឹងមើលលែងសบายហ្មងជាគិតថាយើងក្តីអ្នកលេងទាំងអស់ហ្នឹងក្តីរាប់សិបឆ្នាំទៅមុខទៀតងាប់អស់នេះចឹងកន្លែងហ្នឹងលោកថាអូសង្វេគោរីសិក្តីតក់ស្លុតក៏បានកើតប្រកាសឡើងសង្វេគហ្នឹងប្រែថាតក់ស្លុតវាលែងសบายជាមួយនឹងអាហ្នឹងហ្នឹងអញ្ចឹងបានកលែងសង្វេគោនឹងព្រះអង្គថាគឺជាហេតុឲ្យកើតនូវសុចរិត3ទេសុចរិតតានឹងកើតពីអាសង្វេគនឹងអឺជាងយោន័យឲ្យខ្លីមកករណានេះប្រែថាអណិតមានន័យថាយោ
feel ហ្នឹងគឺយកទុករបស់គេហ្នឹងដូចជាទុករបស់ខ្លួនឯងអញ្ចឹងហ្នឹងហើយករណីហ្នឹងមានអារម្មណ៍របស់វាអារម្មណ៍របស់វាមិនចេះតែកើតទេនៅពេលដែលកើតគឺបងអោនតរោសัตว์ដែលមានទុកហ្នឹងជាអារម្មណ៍ណាករណីមានទុកកតសត្តបញ្ញត្តិហ្នឹងគឺសេចក្តីទុករបស់សត្វជាអារម្មណ៍មានន័យថាឃើញគេកើតទុកអញ្ចឹងវាអត់បង្ើយចិត្តនឹងមិនបង្ើយក៏តើដែរប៉ុន្តែមិនបានន័យថាត្រូវជួយបានទាំងអស់អត់ទេប៉ុន្តែអាណិតហ្មងឃើញទៅអាណិតมันមានសេចក្តីប្រមាថអីទេឧទាហរណ៍ថាឃើញគ្នាល្ងងអត់អីអញ្ចឹងវាអត់កើតការមើងងាយទេវាទៅជាអាណិតទៅវិញយ៉ាងហោចក៏បានគិតថាអូអញរៀនចេះដឹងប៉ុណ្ណឹងនៅតែលំបាកជួបគ្នាឃើញទេប៉ុន្តែមិនបានន័យថាឲ្យតែអាណិតត្រូវជួយបានទាំងអស់មិនមែនទេតួចិត្តដែលវាកើតឡើងហ្នឹងហើយកាយសុចរិតវិច័យសុចរិតមនោសុចរិតហ្នឹងហើយអញ្ចឹងនៅពេលដែលឃើញសត្វសុបាយករណីហ្នឹងអត់កើតទេឃើញសត្វបានសេចក្តីសុខករណីហ្នឹងអត់កើតទេវាទល់តែបងអោនឃើញថាសត្វលោកហ្នឹងកំពុងតែកើតទុកហើយក៏អាណិតប៉ិនយើងច្រើនច្រឡំអាណិតហើយតូមនោះខ្លះអាណិតដល់យំតិចទៀតបយលតែយើងច្រឡំចឹងអត់មានសតិក្នុងការតាមដានវាហើយខ្វះការសិក្សាពីលក្ខណៈរបស់វានឹងយើងចែកអត់ដាច់ហ្មងអណិតណាយំចឹងទៅណាភិកច្រើនទុំណោះហ្នឹងហើយវាទៅជាបដិខៈមិនសមសមសមសអាទៅមិនសមហ្នឹងទុំណោះហើយវាទៅទៅរឿងអីមួយប៉ុន្តែវាលឿនណាវាឆេងគ្នាវាដូរគ្នាហ្នឹងហើយអណិតតលយមសោកអីចឹងទៅបើតួយមហ្នឹងតោមនោះទេអកុសលទេវាកើតជាចន្លោះនឹងគ្នាទោះបីយើងនៅតែជួយចឹងក៏ដោះរហូតដល់យមហ្នឹងក៏ដោយអាគណៈជួយហ្នឹងវាកើតជាកុសលផ្សេងទៅអាយមហ្នឹងអកុសលទៀតចឹងទៅមានស្អីចិត្តដែលនាំឲ្យយមក្រៅពីតោសៈគ្មានអីទេមានតែតោសៈហ្នឹងឯងដែលនាំឲ្យយមហ្នឹងហើយករណាមានតួករណាហ្នឹងអឺហ្នឹងហើយករណាហ្នឹងចិត្តអាណិតហើយបើមានឱកាសក៏ជួយទៅហ្នឹងជាករណាដូចថ្ងៃមុនអាត្មានិយាយពីរឿងអ្នកជំងឺអញ្ចឹងយើងចូលលុយជួយហ្នឹងគឺកើតពីករណាហ្នឹងជួយចិត្តជួយហើយហ្នឹងវាចូលក្នុងអាហ្នឹងព្រោះអ្នកនោះមិនមែនញាតយើងទេតែយើងអាចជួយបានហ្នឹងហើយនៅក្នុងញាតក៏វាអាចកើតករណានឹងដែរតែវាងាយចូលទៅក្នុងអីទៀតបន្តិចបើយល់គន់ចាក់ខុសពីមេត្តាវិញមេត្តាតិចតិចបើយល់ទៅដល់មុខតិចតិចបើយល់ហ្នឹងហើយហ្នឹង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 អឺហ្នឹងហើយចឹងមើលលក្ខណៈតិចតកៈរបស់វាលក្ខណតិចតកៈរបស់ករណាបរតុខាបណយកាមតាលក្ខណាមានសេចក្តីប្រាថ្នាជួយបំបត្តិទុកអ្នកដតីឬអណិតអសូរនឹងជាលក្ខណៈហ្នឹងអញ្ចឹងដល់ឃើញអ្នកដតីនឹងមានទុក
ហើយករណារបស់ព្រះពុទ្ធខ្ពស់ជាងយើងឆ្ងាយខ្ពស់ត្រង់ថាព្រះអង្គឃើញសត្វដែលកំពុងសប្បាយនឹងកើតទុក្ខទៀតករណារបស់យើងគ្រប់គ្នាទោះឃើញនៅនឹងលបួនៅនឹងអត់លុយចាយនៅនឹងឆេះផ្ទះនៅនឹងរងទុក្ខនៅនឹងបែកបាក់បានកើតតែករណារបស់ព្រះពុទ្ធឃើញមនុស្សកំពុងរំនឹងកើតទុក្ខដែរឃើញឃើញវាខ្ពស់ហ៎ករណារបស់ព្រះអង្គខ្ពស់ខ្ពស់រហូតដល់ឃើញគេកំពុងសើចកើតទុក្ខហ្នឹងហើយពីព្រោះអីពីព្រោះលោកព្រះអង្គមើលឃើញថាដូចយើងនៅលើឡានមួយដែលឡានហ្នឹងកំពុងតែឈ្ពោះទៅរកជ្រោះហើយតែយើងភ្លេចខ្លួនកំពុងសើចសប្បាយពេញហ្នឹងឯងណាអញ្ចឹងបានអរិយបុគ្គលលោកអស់ចំណែនណលីងព្រោះលោកអត់ឃើញថាសត្វកំពុងសើចហ្នឹងសុខមែនទេហើយបុត្រជនយើងវានៅវាមានពេញចិត្តអាសុខអាសប្បាយអាស្អីស្អីអញ្ចឹងអញ្ចឹងវាជាប់នឹងអាហ្នឹងអញ្ចឹងចំណែនត្រូវតែមានឃើញគេសុខជាងឃើញគេបានជាងឃើញហ៎ដល់យល់ថាអាហ្នឹងវាសុខបើបានមកអញវាល្អហើយដល់អរិយបុគ្គលលោកឃើញថាមានអត់មានណាបានហ្នឹងហ្នឹងហើយហ្នឹងហើយហ្នឹងហើយហ្នឹងពាក្យព្រះអង្គហើយមិនពាក្យអាត្មាទេហ្នឹងហើយបរទុក្ខាសហនរសាមានការអត់ធន់មិនបានចំពោះសេចក្តីទុក្ខអ្នកដតីហ្នឹងជាកិច្ចគឺពិបាកពិបាកធ្វើបង្ងើយឃើញសត្វមានទុក្ខពិបាកធ្វើបង្ងើយលក្ខណៈរបស់ករណាហ្នឹងហ្នឹងមិនអាណិតមិនបានហ្នឹងហើយលក្ខណៈវាអញ្ចឹងតែមិនមែនដល់ថ្នាក់យំសោកទេណាមែនតែធ្នូយំសោកធ្លោយទៅដល់តែមួយទៀតហើយក៏មិនមែនជាលក្ខណៈពិបាកចិត្តដែរពូតួពិបាកចិត្តគឺតួតោមនោះពូកុសលកើតមកមានតត្រមច្ឆតតាឯនៅមួយគ្នានៅលំនឹងធម្មតាអញ្ចឹងបានពពុតធ្វើការងារប្រោះសត្វវល់ថ្ងៃព្រះអង្គដែរយំម្ដងវាអស់អាតួយំនឹងទៅតែការងារធ្វើដើម្បីសត្វលោករហូតអញ្ចឹងតួចិត្តប្រតិយរបស់ព្រះអង្គហ្នឹងមានតត្រមច្ឆតតាដែលល្អល្អនឹងរហូតណាមិនចាំបាច់ដល់យំបានហៅថាស្រឡាញ់ទេមែនទេហ្នឹងណាតោមនោះច្រើនណាកាលតែពីតោស័កយើងមើលមកតោស័កមានរើសចាស់រើសក្មេងអីហ្នឹងហ្នឹងអវិហិង្សាបច្ចុប្បដ្ឋានាមានការមិនបៀតបៀនជាអាការៈប្រកបអញ្ចឹងដល់ឃើញសត្វនឹងមានទុក្ខហើយទៅបៀតបៀនគ្នាកើតទេឃើញថាមានទុក្ខហើយបៀតបៀនមិនកើតអញ្ចឹងមិនចិត្តនឹងខ្ពស់មែនទេណាសំបីតែឃើញគេចាប់ចោលនោះក៏អត់ផ្ដាសាចោលនឹងដែរហ្នឹងហើយហ្នឹងអញ្ចឹងប៉ណ្ណាចិត្តយើងចិត្តគេធម្មតានឹងវាមិនតាន់ប៉ះរបស់យើងអីចឹងណាហ្នឹងហើយមកពីមែនរបស់ឯងហ្នឹងហើយនៅបទជឿនយើងវានៅចែករបស់គេរបស់អញរបស់គេរបស់អញហ្នឹងប៉ិនណាបោះរបស់គេរបស់អញក៏ដោយប៉ះសិនបើចៅហ្នឹងជាកូនរបស់យើងវិញនៅតែអនុគ្រោះឲ្យអញ្ចឹងឃើញចិត្តហ្នឹងឃើញវាលំអៀងហ្នឹងហើយគិតតែបន្តិចទៅឃើញបងជឿបើតួយើងមានការយើងគិតថាធម
ណាឆាប់អណិតរហូតដល់ស្រក់ទឹកភ្នែកសម្បូរដោយកបដបដិសន្ធិមកហ្នឹងយើងអាចសិក្សាតាមលក្ខណៈគឺបដិសន្ធិដោយសោមនស្សបដិសន្ធិដោយសោមនស្សមនុស្សហ្នឹងឆាប់យំឆាប់រំជួលចិត្តឆាប់ខឹងឆាប់ស្រឡាញ់ឆាប់ស្អប់ឆាប់បាត់ហ្នឹងហើយតែបើបដិសន្ធិដោយពេកខាមនុស្សហ្នឹងទួយមួយងាយងាយខឹងតែខឹងងាយបាត់ទៀតអានោះពូជវាមកចង់មកពូជដែលយើងបដិសន្ធិមានតែ2ឯងហើយនឹងសោមនស្សហ្នឹងអត់ដែលបដិសន្ធិដោយតោមនស្សឯងពុទ្ធប៉ុន្តែអា2ហ្នឹងវាកើតមកជាចរិតផ្សេងគ្នាទៀតហ្នឹងឯងវាមានមកវាសាងជាចរិតវិតកចរិតទៅរាយមេច្រើនមនុស្សហ្នឹងហើយបើរាគៈចរិតទៅមនុស្សហ្នឹងចូលចិត្តតែស្អាតហ្នឹងឯងវាចែកជារាគៈក្នុងមួយមួយវាចែកចេញជាចរិត6ហ្នឹងទៀតចឹងបានមនុស្សយើងវាខុសគ្នាដោយសារពូជហ្នឹងវាខុសគ្នាចឹងចឹងបានអ្នកដែលឃើញសច្ចៈធម៌មែនតើលោកឃើញយើងធ្វើខុសដោយកូនក្មេងចឹងលោកអត់ប្រកាន់ដោយយើងឃើញកូនងាធ្វើខុសចឹងណាណាឃើញកូនងាទៅចាប់ភ្លើងអីចឹងទៅអណិតដោយឲ្យតែនៅអត់ដឹងសភាវៈធម៌ក្នុងភ្នែកព្រះអរហន្តលោកឃើញចាកូនក្មេងចឹងมันមានពេលមួយដែលព្រះអនន្តលោកបានសោតាហើយតែលោកវល់ពេលដែលព្រះអង្គត្រាស់ប្រាប់ថាលោកចិត្តបរិណិព្វាននោះក្រោយមកទៀតទៅវិខដតេជាមសួរអនន្តព្រះអង្គមិនហើយអ៊ូអែចឹងណាបរិណិព្វានហើយនោះក៏ព្រះអង្គអនន្តនឹងចុះបាត់ព្រះអង្គហើយវិខមិនទៅរអនន្តអនន្តនៅគៀព្រះអង្គដឹងរឿងនោះយំអែអុកសើបវិខបថតជួននឹងឯងអនន្តលោកនៅជាសិក្ខាបុគ្គលទើបតែសោតាណាអតូមណ້ອຍនៅមានដែរគេរំលឹកមកក៏លោកស្រក់ទឹកភ្នែកធម្មតាអញ្ចឹងបានព្រះសារីបុត្រថាអនន្តកូនក្មេងសុទ្ធបានអនន្តលោកថាំងលោកម្ចាស់កណាស្កូវចិត្តគ្រប់សក់ឯកណ្ដឹងលោកប៉ែតហើយនោះនឹងសក់កណ្ដឹងស្កូវចិត្តអស់ហើយហើយស្រាប់តែលោកម្ចាស់ថាក្មេងតើដោយនៃណាបកាណាលោកមិនមែនខឹងអីទេប៉ុន្តែចង់យកនៃណាក្មេងនៅក្នុងធម្មវិន័យណាមិនមែនវ័យក្មេងទេគឺក្មេងនៅក្នុងធម្មវិន័យព្រោះថាពាក្យលោកមួយមួយហ្នឹងដាក់មកណាអ៊ូអែហ្នឹងបានប្រយោជន៍អីហ្នឹងប៉ុន្តែយើងណាអ៊ូអែយើងថាហ្នឹងខ្វល់ខ្វាយណាស់ហ្នឹងល្អណាស់ពពុតអត់មានសរសើរទេណាអ៊ូអែអត់គិតប្រតិបត្តិនោះអត់មានទេហ្នឹងហើយយើងទល់នណាសំដែងទឹកចិត្តត្រូវយំត្រូវស្រែកអីយើងថាំងល្អអត់ទេព្រះអង្គថាយំនឹងរឿងអត់ប្រយោជន៍សុទ្ធមកហើយដោយពិខមកមុនព្រះអង្គប្រណិពានហ្នឹងលោកស្រាប់តែគិតឃើញថាំងអញមកបួសតន់ព្រះអង្គដែរបើមិនខំប្រព្រឹត្តប្រតិបត្តិឲ្យវាបានឃើញសច្ចធម៌នឹងទេមិនសមគួរសោះលោកព្រះអង្គប្រណិពានទៅអ្នកក្រោយគឺសួរថាតន់ព្រះអង្គអត់តន់ហើយចុះមានសម្រាប់អីអត់អត់អោះអត់សមទេអញ្ចឹងលោកអត់មានខ្វល់រឿងព្រះអង្គអីរឿងព្រះអង្គគង់តែប្រណិពានអញគ្មានទៅហាមស្អីកើតទេលោកគិតខំតារៀនខំតាប្រតិបត្តិធ្វើម៉េចឲ្យបានឃើញច្បាស់សច្ចធម៌មុនពេលព្រះអង្គប្រណិពាន
ដល់អញ្ចឹងភិក្ខុពុទ្ធជនតតីទៀតហ្នឹងគេចោតលោកហ្នឹងថាលោកហ្នឹងគ្មានមនោសញ្ចេតនាស្អីទេមនលោកហ្នឹងមិនខ្វល់ខ្វាយរឿងព្រះអង្គបរិណិព្វានសោះព្រះអង្គចិត្តបរិណិព្វានហ្នឹងឯងនៅពិចារណាធម៌ឃើញទេអញ្ចឹងបានកន្លែងហ្នឹងល្បីអញ្ចឹងទៅព្រះអង្គហៅមកថាមនាលភិក្ខុឮថាអ្នកបើទោះជាដឹងថាប្រមាណខែទៀតហ្នឹងតថាគតនឹងលៀនអ្នកទាំងអស់គ្នារហូតហើយអ្នកមិនបានជ្រួលច្របល់អីនៅតែខំពិចារណាធម៌តែឯងតែឯងចឹងមែនឬថាមែនព្រះអង្គហេតុអីបានជាអញ្ចឹងមិនធ្វើដូចគេតែមើលព្រះអង្គដឹងហើយតើសួរដើម្បីណាបញ្យលអ្នកទាំងអស់គ្នាទៀតបានលោកលើកពីការត្រេះរិះរបស់លោកចឹងថាខ្ញុំព្រះអង្គគិតថាមិនគួរណានឹងកោតតន់ព្រះអង្គហើយមិនស្គាល់សច្ចធម៌នឹងគឺត្រូវតែពុះពៀវារួចឲ្យឃើញនឹងទៅខ្ញុំព្រះអង្គនឹងមិនមានសេចក្តីធ្វេសប្រហែសទាំងយប់ទាំងថ្ងៃនឹងខំពិចារណារកសេចក្តីពិតនឹងបានព្រះអង្គថាសាធុសាធុសាធុមនីភិក្ខុទាំងឡាយអ្នកណាដែលស្រឡាញ់តថាគតដែលបូជាតថាគតគោរពតថាគតចូលយកភិក្ខុនេះជាគំរូចុះអូល្អហ្នឹងហើយហើយបានព្រះអង្គសម្ដែងគាថាមួយអត្តតតថំបរដ្ឋេណេអ្នកទាំងឡាយកុំខ្វល់ខ្វាយរឿងអ្នកដតីរហូតបោះខ្លួនឯងចោលឃើញទេបោះខ្លួនឯងចោលក្នុងទីនេះគឺមិនព្រមសិក្សាឲ្យយល់ប្រតិបត្តិឲ្យត្រូវខ្លួនឯងនេះវីវក់វីវក់ទៅរឿងគេហ្នឹងឃើញទេចោលខ្លួនឯងអញ្ចឹងបានអាត្មាជឿថាប្រាប់អ្នកទៅធ្វើវត្តក៏ដោយកសាងវត្តក៏ដោយកុំឆ្លោះតែគ្នាភ្លេចប្រតិបត្តិហើយយកគុណសម្បត្តិតែអញអ្នកជួយវត្តអ្នកជួយវត្តឆ្លោះគ្នាបែកពី3វត្តអីចឹងណាអូព្រះអង្គនៅស្ដីឲ្យទៀតណាហ្នឹងហើយអោះវាមិនរៀនយើងទៀតបែកទៀតហ៎ទុក្ខាភិភូតានំអនាថភាវៈទេសនបតតថាណាមានការឃើញសัตว์ដែលទុកគ្របសង្កត់ហើយហើយมันមានទីពឹងនឹងជាហេតុជាហេតុចិត្តនឹងដោយសារមានសัตว์នឹងអ្នកដែលมันមានទីពឹងនឹងឃើញទៅកំសត់ទុរគតអីចឹងទៅក៏ជាហេតុជាបន្ទាត់ឋានឲ្យករណាចិត្តនឹងកើតឡើងហ្នឹងហើយប៉ុន្តែវាមានសម្បត្តិនិងវិបត្តិដែរនេះសម្បត្តិនិងវិបត្តិរបស់ករណាវិហង្សោបសមោសម្បត្តិមានការចូលទៅរងាត់នៅសេចក្តីបៀតបៀនជាសម្បត្តិសម្បត្តិគុណសម្បត្តិរបស់ករណានឹងធ្វើមិនឲ្យចិត្តនឹងបៀតបៀនទេព្រោះតែឃើញនៅសេចក្តីទុក្ខរបស់សត្វនឹងឯងហ្នឹងប៉ុន្តែវានៅគៀកគៀកនឹងអីគេសោកសម្ភវោវិបត្តិមានការកើតឡើងនៃសេចក្តីសោកវាងាយនឹងធ្វើឲ្យការសោកនឹងកើតឡើងជាវិបត្តិវិបត្តិរបស់វាអណិតអណិតអណិតដល់អត់យល់ចូលទោមនោះបរោយអានឹងទូវិបត្តិរបស់វាហ្នឹងអណិតល្អហើយប៉ុន្តែដល់ជាវិបត្តិរបស់វាងាយឲ្យយើងកើតទុកងាយឲ្យយើងកើតសេចក្តីសោកជាទូវិបត្តិដល់សោកហ្នឹងវាលែងជាករណាហើយជឿនតោមនោះម្ដងបដិខ្យៈថ្នាំងថ្នាក់មិនគួសអញ្ចេះចុះយំទូកអន្តិញអញ្ចឹងទៅឃើញទេហើយដល់ច្រឡំខ្ញុំអាណិតណាហ៊ីហ៊ីខ្ញុំអាណិតណាវាអស់អាណិតហើយអានឹងវាហួសពីអាណិតទៅតោមនោះវិញហើយហ្នឹងហើយអានឹងហើយដែលព្រះសម្មាសម្ពុទ្ធថាកុសលជាបច្ច័យឲ្យកើតអកុសលក៏មានឃ
ឃើញទេអានេះនៅក្នុងមហាបឋានកន្លែងនៃកន្លែងហ្នឹងកុសលជាបច្ច័យឲ្យកើតអកុសលក៏មានមិនមែនកុសលហ្នឹងកើតឲ្យជាបច្ច័យជាកុសលរហូតទេក្នុងហ្នឹងកុសលជាបច្ច័យឲ្យកើតកុសលក៏មានកុសលជាបច្ច័យឲ្យកើតអកុសលក៏មានហ្នឹងបើកាន់តែយើងដឹងទៅសតិកើតរឿយរឿយទៅយើងនឹងដឹងថាអូអាហ្នឹងចឹងតើយើងឈប់ច្រឡំឡើងយកគុណសម្បត្តិពីវាទៀតនឹងដឹងគណៈដល់តោម្ដងរំជួលចិត្តកើតឡើងហួសករុណាមកដល់ទើសម្ដងសបូវឯងជីវិតយើងហ្នឹងហើយច្រឡំអត់ទាំងដឹងផងហើយមានញាតិស្លាប់ណាមយំខឹងទៀតអត់មើលមនុស្សចេតនាសោះហ្នឹងហើយប៉ុន្តែត្រូវយំយំទៅណាតិចលឺកន្លងហ្នឹងចង់យំសងងប់ហើយប្រលោកថាអាហ្នឹងអាហ្នឹងតែយំតោម្ដងអត់ទេចូលឲ្យធម្មតាចុះជីវិតហ្នឹងប៉ុន្តែត្រូវមានសតិតាមដានដឹងថាវាជាស្អីកុំយំយកគុណសម្បត្តិព្រះអានន្តក៏លោកនៅយំធម្មតាដែរលោកមិនមែនយំយកគុណសម្បត្តិទេយំហ្នឹងយំមែនហ្មងឃើញពេលហ្នឹងលោកបបាក់ទ្រាំពេកលោកទៅតោងតដងយំតឯងចឹងទៅឲ្យគេឃើញមកអត់មានយំយកគុណសម្បត្តិទេអត់ទេតែហ៎អានឹងរឿងរបស់គេដើម្បីចង់ប្រាប់ថាអ្នកស្លាប់ទៅវាសំខាន់ណាស់មានអ្នកយំច្រើនណាស់ណាហ្នឹងអ្នកស្ដាយច្រើនមានអ្នកបើកឡានមួយដល់យំខ្លាំងពេកគាត់ខំគាត់បោកលូនចន់ខាងងឹកដល់វាសេចក្ដីក្បាលគ្នាស្រោចពេញតឡាននោះកាលជីតាអាត្មាស្លាប់អឺអាត្មាបញ្យល់ល្អថាចង់សក់ទឹកភ្នែកសក់ទៅយំយំទៅបើកុំអុយលឺអាក្រក់ស្ដាប់ហ្នឹងហើយអាត្មាថាបើអ្នកណាជាកូនល្អមែនអាជឿជាក់ថាមិនយំលឺទេសក់ទឹកភ្នែកបានតែមិនបាច់រីហ៊ូអីបើចង់រីហ៊ូទៅឆ្ងាយមិនឲ្យគេឃើញដល់ពេលបញ្ចោះគាត់មានម្នាក់យំមួយយំអ្នកនឹងខូចជាងគេអ្នកដែលគេយកចិត្តទុកដាក់មួយម៉ែអូតាំងវិណរុះគេធម្មតាទីស្រក់ទឹកភ្នែកអីគេត្រូវយំស្ងាត់ស្ងាត់អីដល់អ្នករឿងដោយអីមិនដឹងទេប៉ិនដឹងតែយំលឺជាងគេហ្មងហ្នឹងហើយអមួយទៀតគេហសិតੰតោមនសੰអាសនៈបច្ចត្ថិកាមានតោមនោការខូចចិត្តដែលអាស្រ័យនឹងកាមគុណជាសត្រូវចិត្តសត្រូវចិត្តមានន័យថាម៉េចមានន័យថាម៉េចអកុសលលធោទាំងអស់គឺជាសត្រូវជាសឹកសត្រូវហើយវាងាយនឹងកើតឡើងណាស់អាតោមនោហ្នឹងតោមនោសិចិត្តនឹងវាស្តៀងតាលើដែរតោមនោសិចិត្តនឹងវាងាយនឹងកើតឡើងណាស់នឹងនៅគៀកនៅពេលដែលយើងមានចិត្តអាណិតណាម្នាក់នឹងដូចតន័យលើដែរទេវាងាយនឹងកើតទុកងាយនឹងតោមមនោខាងលើយើងគ្រាន់តែចែកជាសម្បត្តិនិងវិបត្តិខាងក្រោមថាបើនិយាយពីសត្រូវវិញវាជាសត្រូវចិត្តអាណិតជួយមិនបានយំអាណិតអាណិតអាណិត
ណាមកធ្វើបាបបន្ថែមជួយអ្នកធ្វើបាបនឹងទៀតឃើញឃើញវាឆាប់កើតអាតូមនោះហ្នឹងឆាប់កើតជាសត្រូវចិត្តហ្នឹងហើយជាសត្រូវចិត្តងាយងាយតូមនោះតែអាណិតខ្លាំងហ្នឹងអុយអុយវាស្ឹងអាចដូចស្អីមកក្តិចចិត្តយើងណាហ្នឹងធ្វើឲ្យស្រក់ទឹកភ្នែកធ្វើឲ្យតូមនោះធ្វើឲ្យអីចឹងទួមរោមនោះដែលវាកើតឡើងហ្នឹងក៏បីជ្រាបថាជាសត្រូវនៃកុសលជាសត្រូវរបស់ករុណានឹងឯងតែដែលយើងច្រឡំយកអាតូមនោះហ្នឹងមកធ្វើជាករុណាតាមពិតវាជាសត្រូវរបស់ករុណាចឹងកុសលឬអកុសលនឹងឃើញវាកើតក្នុងជីវិតយើងសាមញ្ញធម្មតាទេមិនចាំបាច់ទល់តែយើងធ្វើបុណ្យអីបានវាកើតទេឧទាហរណ៍ថាឥឡូវធ្វើដំណើរមកហ្នឹងឃើញនរណាគ្រោះថ្នាក់បាក់ជើងតាមផ្លូវអីវាកត់ជ្រឹបក្នុងចិត្តយើងហ្នឹងអាណិតកើតឡើងភ្លាមហ្នឹងហើយមិនស្រីអញចាំទៅផ្ទះចាំចម្រើនករុណាហ្នឹងមែនទេពេលហ្នឹងវាកើតពេលហ្នឹងណាមករៀនមួយគ្នាស្រាប់ម្នាក់ឆ្លល់គោភ្លាមចឹងតែអាការណិតហ្នឹងកើតឡើងជួយគក់ជួយច្បាច់អីចឹងតែឃើញបើអត់មានករុណាហ្នឹងទេឯងងាប់ងាប់ទៅឃើញទេប៉ុន្តែបើករុណាហ្នឹងកើតទុកឲ្យស្លាប់ឯងអត់ទេហៅអំប្លងហៅអីអីចឹងបាននៅពេលដែលដឹងធัวទាំងអស់ហ្នឹងទៅបានព្រះអង្គថាតោសង្វេចិត្តង្គតោសង្វេចិត្តន្តវិជានិតិគ្រប់ពេលអិរិយាបថ9មានន័យថាគ្រប់ពេលវេលាយូរយូរទៅចិត្តនឹងវារវេះប៉ុន្តែពាក់ព័ន្ធនឹងការភាវនីការចម្រើនការដឹងនឹងមិនខណ្ឌរៀនដឹងប៉ុណ្ណឹងហើយសតិកើតទេណាតែច្រឡំទៅអញចេះប៉ុណ្ណេះសតិកើតហើយមិនទេតើព្យាយាមណាព្យាយាមរលឹករឿយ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 ចឹងបានស្មាថាចង់បរៀនអង្គធូននឹងឲ្យដឹងគ្រប់គ្នាទៅយើងឲ្យមានក្រមវិភាសាឲ្យមានកុំឲ្យមានតែក្នុងធัวក្នុងធัวថាសបាយកថាកថាជាទីសបាយសីលកថាសមាធិកថាបញ្ញាកថាឥឡូវវាមាននៅក្នុងសភៅអាហ្នឹងអត់មានអ្នកយកមកធ្វើជួបគ្នាយើងអត់និយាយអាហ្នឹងដូច្នេះអាសបាយនៃកុសលហ្នឹងវាអត់កើតនៅពេលដែលយើងចូលមកជាកថានិយាយគ្នាដូចថ្ងៃមុនដើរទៅភ្នំឯងជានិយាយទៅឃើញមួយបងភាបងអីញោមអីទៅជិះនិយាយដឹងដើរមុំឡើងទៅដល់នោះចាំស្អីមួយទៀតតែចឹងវាទៅជាសុបាយក្នុងរឿងហ្នឹងមួយយូរៗវាទៅជាលែងបាច់ប្រឹងហ្នឹងដូចយើងរៀនធូរហងៃញាតិញោមចេះថាភ្លេចមុខភ្លេចក្រោយមែនទេមកពីវាអត់ចូលមកក្នុង real life ដូចតែភាសាអង់គ្លេសចឹងដល់ក្មេងៗគាត់កើតនៅនេះទៅសាលាលឺហងៃលឺហងៃលឺហងៃមើលភ័ក្រលឺហងៃគាត់មានដែរថាប្រឹងរៀនអង់គ្លេសណាគាត់លឺរហូតគាត់និយាយរហូតតែយើងធំធំនេះទៅរៀនអានបិទសភៅដូចគ្នាធូរហ្នឹងដូចគ្នាណារៀនហើយហ្នឹងអត់យកមកនិយាយអត់យកមករលឹកអត់យកមកពិចារណាវានឹងទៅវិញទាំងអស់ឬក៏នៅចាំតែមេតិកាវាទេណាចឹងមេរៀនករុណាហ្នឹងមិនមែននៅក្នុងសភៅទេហ្នឹងឯងគណៈណាឃើញតាគ្រោះថ្នាក់
សូម្បីតែឆែក Facebook មើលក៏ដោយឃើញគ្រោះថ្នាក់គេថាកុំអូសរំលងចិត្តយើងមិនយើងដឹងភ្លាមហ្នឹងហើយប៉ុន្តែមិនបានន័យថាយើងត្រូវសង្គ្រោះឲ្យអស់ពីភាពអីទាំងអស់ហ្នឹងមិនមែនទេហ្នឹងហើយក៏តាមការដែលយើងអាចធ្វើបានហ្នឹងហើយហ្នឹងហើយហ្នឹងក៏មកពីករណីដែរព្រោះយើងគិតថាមកពីគ្នាក្រហើយបានគ្នាសុំអីចឹងតួចិត្តហ្នឹងប៉ុន្តែមួយទៀតការមិនអោយមិនមែនសុទ្ធតែអាក្រក់ឯងការមិនអោយខ្លះទៀតយើងធ្វើវិធីផ្សេងដូចបងម្នាក់គាត់ពីក្មេងនិយាយចេះតែអោយ100 100 100 100ទៅចែកទៅតាមភ្នំតម៉ៅឬក៏អីហ្នឹងគាត់ចេះគិតតាំងពីក្មេងគាត់ថាចែកចឹងមិនអស់ក្រហើយគាត់គិតគាត់ឈប់អោយហ្មងឈប់អោយប៉ុន្តែមិនមែនចិត្តអាក្រក់ឯងគាត់ថាអញខំរៀនអញខំទៅធ្វើការថ្ងៃក្រោយមកកើតបកកោតសាលាឬក៏ស្អីឲ្យពួកគាត់រៀនឲ្យចេះធ្វើការអញ្ចឹងអាក្នុងការមិនអោយខ្លះមិនមែនរឿងអាក្រក់ទេតែគាត់មានគំនិតអីទៅខ្ពស់ជាងនឹងទៀតអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គចំពោះភិក្ខុសង្ឃនេះព្រះអង្គមិនសរសើររឿងលោកធ្វើអមិសទានទេសរសើរតែរឿងធ្វើធម្មទានមួយគាត់ឃើញទេអ្នកក្រក៏ដោយឲ្យតែមានអាហារដែលត្រូវចិត្តចំណេះដឹងដែលត្រូវចិត្តដូចរឿងសុពពុទ្ធកថាដែលអាត្មានិយាយមិញចឹងបុគ្គលនឹងទៅជាបុគ្គលឆ្អែតបានតែបើសិនឲ្យអារបស់ហូបនេះបន្តិចអស់បន្តិចអស់សូម្បីតែរបស់ខាងក្រៅនឹងក៏ដោយអារបស់ហូបបន្តិចអស់បើឲ្យគេឲ្យវិជ្ជាជីវៈដែលគាត់អាចធ្វើការបានគាត់នឹងរស់ច្រើនហ្នឹងវិធីឲ្យរបស់អ្នកប្រាជ្ញខុសពីយើងសាមញ្ញធម្មតាយើងគណៈឃើញអណិតផ្លេតឲ្យមកកញ្ចប់ទៅឆ្អែតទៅថតបោះ Facebook ទៅមែនទេហ្នឹងហើយណាប៉ុន្តែថ្ងៃក្រោយឯងទៅណាទៅទៅប៉ុន្តែមិនមែនបានន័យថាមិនជាកុសលទេនៅតែជាកុសលគាត់ថាវាមិនមែនជាដំណើររបស់អ្នកប្រាជ្ញដែលធ្វើរបស់អ្នកប្រាជ្ញដែលធ្វើលោកធ្វើទាំងសងខាងគាត់ថាមួយជាប្រយោជន៍យូរមួយជាមធ្យមមិនមែនថាចាំតាឲ្យអាទឹកដុំមកអាតិចតិចមកឲ្យទេបើយើងស្ទូងស្រូវឲ្យគ្នាមែនប៉ុន្តែបើឃ្លានលើនឹងមានអីចែកគ្នាទៅអានឹងបដោះអសន់មែនទេហ្នឹងតាមហេតុការដែលមើលទៅជាក់ស្ដែងមែនថាចាំទៅរករកមុខលបឲ្យមកឲ្យឃ្លានងប់ក៏មកឲ្យស៊ីដែរមែនអញ្ចឹងឯងមើលតាមការជាក់ស្ដែងដូចយើងដាក់បាតលោករាល់ថ្ងៃមុខផ្ទះអញ្ចឹងអេចាំឲ្យលោកបកកើតចាំជួខ្លួនឯងនោះមានពេលណាក៏ឲ្យពេលហ្នឹងតាមការជាក់ស្ដែងហ្នឹងហើយអមានទោមនស្សជាសត្រូវចិត្តវិហង្សាទូរបច្ចតិកាមានការបៀតបៀនសត្វជាសត្រូវឆ្ងាយមានន័យថាកណាចិត្តវាកើតសេចក្តីអាណិតហើយយើងមិនងាយនឹងចង់ធ្វើបាបអ្នកនងទេអញ្ចឹងអាទូបៀតបៀនគាត់ហ្នឹងវាជាអកុសលមួយបែបទៀតយ៉ាងណាជាទូអកុសលមួយបែបទៀតជាវិហង្សាវាខុសពីទោមនស្សនេះអាទោមនស្សនេះកាលណាអាណិតព្រួយទៅឃើញកើតទុកទៅក៏ខូចចិត្តឲ្យយើងជួយមិនបានអីចឹងទៅឧទាហរណ៍ក៏ខូចចិត្តដែរអាហ្នឹងសត្រូវគៀកណាគៀកឆាប់កើតណាចិត្តបែបហ្នឹងហើយ
អាសត្រូវឆ្ងាយមិនបានចាត់ទុកជាសត្រូវឆ្ងាយមានន័យថាវាមិនងាយកើតប៉ុន្តែវាអាចកើតដែរជួយមែនប៉ុន្តែប្រាប់មិនស្ដាប់ខឹងដែរនងយូយូមែនណាណាជួយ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 អានេះលើកម្លងតែអាយបថែមហើយអាចមានទេអញ្ចឹងនឹងសិតតែរឿងពិតទាំងអស់នឹងនៅក្នុងជីវិតរបស់យើងនឹងងាយហ្នឹងបាទនៅក្នុងខ្លួនហ្នឹងរោធររនឹងកាយហ្នឹងហើយអញ្ចឹងកុសលនិងអកុសលញាតិញោមរៀនចេះពីកន្លែងហ្នឹងអស់ទៅវាលែងនៅលើមាត់អាចារ្យណាថាលោកណាថាអាហ្នឹងបុណ្យអត់អានេះបាបអត់ហ្នឹងវាហ្នឹងហើយដឹងទៅសួរទៅអីផងគាត់មានដឹងចិត្តយើងណាតិចញាតិញោមខ្លាំងអាត្មាថាអូអាត្មាហ្នឹងបុណ្យធំហ្នឹងដឹងតែកន្លែងបុណ្យធំអាបាបធំអត់ដឹងប៉ុណ្ណឹងវាគ្មានណាដឹងជាងខ្លួនឯងណាតោះមួយទៀតមុតិតាចេតសិកមុតិតានឹងស្មើនឹងអនុមោទនាដែរណា appreciative or sympathetic joy មោទន្តិមោតៈនឹងគឺអនុមោទនានោះអានេះគាត់តែមិនដាក់តាមតែប៉ុណ្្នឹងមោទន្តិអេតាយាតិមុតិតាបុគ្គលរមែងត្រេកអរចំពោះសេចក្តីសុខឬសម្បត្តិរបស់អ្នកដតេវាខុសពីអនុមោទនាបន្តិចអនុមោទនាគឺសំដៅតែទៅលើសេចក្តីល្អឯងវាតែអនុមោទនាអឺគេធ្វើសេចក្តីល្អគេធ្វើអឺអំពើណាជាអំពើល្អក្នុងសង្គមហ្នឹងត្រេកអរគាំទ្រចំពោះអំពើល្អប៉ុន្តែអានេះវាពាក់ព័ន្ធនឹងធម៌ដែលប្រឆាំងជាមួយនឹងអ៊ីសាធម៌មុទិតានឹងគឺវាប្រឆាំងដោយចំហ្មងប្រឆាំងជាមួយនឹងអ៊ីសាដោយចំហ្មងឃើញគេបានសុខឃើញគេបាននេះឃើញគេបាននោះហ្នឹងក៏ត្រេកអរនឹងការបានរបស់គេហ្នឹងហ្នឹងហើយមានខាតអីគ្រាន់តែយើងអសោះកើតបុណ្យដែរចាំបច្ចណែនណោះប៉ុន្តែកិលេសវាមានដឹងចឹងអីក្រលកិលេសមានមោហៈនៅពីក្រោយទាំងអស់នឹងហើយវាមិនសមបានគេទេសមតែបានអញអីចឹងណាថ្មធ្លាប់មានតែអាចណែនហ្នឹងមិនមែនថាអស់ហើយឥឡូវក៏មិនអស់ប៉ុន្តែពីមុនច្រើនហើយចណែនដល់ចេះពិចារណាយូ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 បានដឹងថាអញអាចណែនហ្នឹងល្ងងមែនចណែនតែយើងស្គាល់ហើយមនុស្សអត់ស្គាល់យើងអត់ចណែនហ្នឹងហើយគេបានច្រើនច្រើនជាងអ្នកដែលយើងស្គាល់ហ្នឹងផងសមមហាសិទ្ធិអត់ទៅចណែនគេហើយចណែនដល់ណាគ្នាឯងឃើញល្ងងហ៎នឹងហ្នឹងជាពិសេសអ្នករៀនមួយគ្នាអ្នកធ្វើការជាមួយគ្នាចំណែនគ្នាប៉ុន្តែបាក់បាក់អស់គ្នាឧទាហរណ៍ថាប៉ែងជើងគ្នាធ្វើការក្នុងក្រុមហ៊ុនចុះប៉ែងគ្នាគ្នាចុះឡើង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 អត់ចេះសម្របសម្រួលគ្នាដល់គេដេញចេញមួយឯងនឹងបាក់ដែរឃើញអកុសលតែកើតឡើងពិបាកឧទាហរណ៍ថាការងារបច្ចេកគ្នាក្នុងក្រុមហ៊ុនអីក៏ដោយបច្ចេកគ្នាធ្វើម៉េចឲ្យប៉ែងឆ្កឹះមួយនឹងឲ្យវាចេញទៅប៉ុន្តែដល់យើងអត់ចេះសម្របសម្រួលគ្នាអត់អនុគ្រោះគ្នាដល់ពេលគេប៉ែងមួយចេញយកអ្នកថ្មីមក
ទៅរៀនឡើងវិញឯងពិបាកទៀតដែរអញ្ចឹងបានមកអាចិត្តចំណែនខ្លាំងខ្លាំងនោះវាដោះត្រឹមខ្មាស់ដើរបរទេសពីមុនឆាប់ចេញមកដែរអាហ្នឹងដឹងឆាប់ចេញដល់ពេលខ្មាស់ដើរទៅអញ្ចឹងទៅណាទៅឥណ្ឌាទៅអីអញ្ចឹងទៅឃើញញាតិញោមប្រគិនអង្គនេះប្រគិនអង្គនោះច្រើនច្រើនណាបានអង្គុយគិតទីអាចិត្តចំណែនល្ងងមែនទោះបីវាមិនចេញមកតាមវាចាមិនតាមអីក៏ដោយបានអាត្មាចេះឲ្យតម្លៃអ្នកធ្វើការមួយគ្នាតាំងពីនៅមកអាត្មាថាជួនអ្នកនៅមួយយើងជួនកាលជាកូនសិស្សយើងយើងធ្លាប់ប្រើបានឲ្យគ្នាគ្រាន់តែបានសុខបានអីបានមុខបានមាត់មិនក៏មកឲ្យគ្នាចាប់ពីនឹងមកអារឿងហ្នឹង eliminate ចេញមកព្រោះអ្នកដតីខ្លះហ្នឹងយើងមិនដែលប្រើបានមកហ្នឹងគេបានច្រើនជាងគ្នាយើងផងហ្នឹងមិនមិនទៅចំណែនគេទៅបានដឹងថារាល់អកុសលនេះសុទ្ធតែល្ងងនឹងអ៊ីសានេះមហាល្ងងហើយហើយធាតុពិតនៅក្នុងលោកនេះបើយើងនិយាយពីការភាសាសាមញ្ញវាមិនសម្រាប់បោះ belong to any particular person អត់វាសម្រាប់អ្នកមានសមត្ថភាពសម្រាប់អ្នកមានបុណ្យនឹងអាមេរិកម្ចាស់ដុល្លារនោះក៏មិនអាចប្រមូលដុល្លារទៅចាយម្នាក់ឯងមហាស្ថិតបីលហ្គេតនឹងប្រៀបមួយអ្នកមានជាងគាត់ក៏នៅអក្រហ្នឹងអត់ល្ងងមែនអញ្ចឹងឲ្យដឹងថាមុតិតានេះគឺវាប្រឆាំងដាច់ខាតជាមួយនឹងអ៊ីសាហ្នឹងហើយកាត់ឡើងហើយមុទិតាមានសុគតសតបញ្ញត្តិគឺសេចក្តីសុខឬសម្បត្តិរបស់សត្វនឹងជាអារម្មណ៍មានន័យថាវាកើតឡើងតែពេលដែលឃើញគេបានសុខឬក៏គេបានអីដែលល្អល្អណាហើយក៏វាត្រេកអរនឹងការដែលគេបានហ្នឹងគ្រប់រឿងគេសំឡេងពរោះជាងគេស្អាតជាងឬក៏គេបានស្អាតមិនជាងអីក៏ដោយឃើញគេបានល្អឃើញគេជាពីជំងឺឃើញពីញៀបរួមឲ្យតែស្អីដែលជាសេចក្តីសុខដែលគេបានហើយវាអត់ចំណែនទេអានេះអត់មានប្រៀបធៀបអីហ្នឹងហ៎ដូចថាគេល្អជាងអីចឹងយើងសំអាតចិត្តអីហ្នឹងអត់ទេអត់មានអញ្ចឹងទេទួបល្អតិចល្អច្រើនមិនកំណត់ថាទួលតែគេល្អជាងទេឲ្យតែគេបានឧទាហរណ៍ថាអ្នកខ្លះហ្នឹងនៅកម្រិតអន់ជាងយើងពីមុនគាត់បាក់ក្រោយមកគាត់បានឧទាហរណ៍ថាឥឡូវយើងឧទាហរណ៍ថាយើងមានប្រាក់ខែ3000ឧទាហរណ៍អញ្ចឹងពីមុនគាត់កំសត់ណាក្រោយមកគាត់បានលឺថាអូគាត់បានប្រាក់ខែ1000ហើយនៅតែតិចជាងហ្នឹងតែយើងអរមួយគាត់ជួយអរគាត់ឃើញទេហ្នឹងហើយវាមានទល់តែគេបានល្អជាងយើងឯងឧទាហរណ៍ថាយើងមានជើងពីរគាត់នោះគាត់ដាច់ជើងទាំងសងខាងប៉ុន្តែព្យាបាលទៅជាហើយបានដាក់ជើងដាក់អីដើរប៉ុន្តែប្រៀបធៀបយើងនៅក្រានបើជើងតែយើងជួយអរគាត់ដោយគាត់បានជាហើយអាចដើរបានហ្នឹងហើយអញ្ចឹងបាននៅក្នុងទីនេះលោកមិនដាក់ថាគេសុកជាងសម្បត្តិគេច្រើនជាងអត់ទេឲ្យតែគេបានស្រួលឲ្យតែគេបានសុកគ្រប់ level ហ្នឹងចិត្តហ្នឹងវាអត់ចំណែនទេហើយដល់អត់ចំណែនទៅសុកណាគេសុកខ្លួនឯងហើយដល់ចំណែនទៅបាក់ចិត្តណាគេបាក់ចិត្តតែខ្លួនឯងនឹងដុតតែខ្លួនឯងហ្នឹងហ្នឹងមែនដល់យើងដាក់ចិត្តថាពិភពលោកនេះវាយើងគង់តងប់ចោលនៅណាបានសុកបានទៅប៉ុន្តែយើងគណៈមានក្របខណ្ឌព្រំដែនសិលធម៌រស់នៅ
កុំបៀតបៀនគ្នាទៅហ្នឹងហើយចឹងបាននៅក្នុងភ្នែកមនុស្សយើងមានតណ្ហាច្រើនវាត្រូវឲ្យតម្លៃទៅលើអាតំណែងខ្ពស់ស្អីច្រើនយើងអ្នកមានស្រុកនេះចាញ់អ្នកមានស្រុកខ្មែរយើងទេអ្នកមានស្រុកខ្មែរយើងមានច្រើនណាស់ស្មាមើលអ្នកខ្លះមានផ្ទះគ្រប់ខេត្តវិឡាធំធំគ្រប់ខេត្តដល់ស្មាមើលទៅអាណិតវិញណិតជួងកាលទៅដេកទៅណៃអាផ្ទះវិឡាធំធំជួលអ្នកមើលខ្លួនអាចបានដេកមិនខ្លួនឯងអត់បានដេកជួបផ្ទះឡើងចិត្តគ្រប់ខេត្តអីចឹងហើយខ្លួនឯងជួងកាលនៅទៅលើយន្តហោះអីចឹងជំនួយនេះឯណោះនេះណោះនឹងអត់បានដេកទេនឹងហើយណែហេងអ្នកសម្រើបានដេកប៉ុន្តែយើងថាអញ្ចឹងឲ្យគាត់ឈប់ប្រឹងអត់ទេគ្រាន់តែថាកុំភ្លេចខ្លួនឯងថាត្រូវធ្វើអីហ៎មានសិទ្ធិពិភពលោកខ្លះក៏គាត់ព្រោះកន្លែងមិនឃើញណាមានពេលខ្លះគាត់ទៅជួកន្លែងសម្រាប់ស្លាប់អីចឹងទៅចុងក្រោយគាត់ travel around the world គាត់ថាធ្វើជីវិតនឹងអស់វាសប្បាយអញ្ចឹងទៅព្រោះកន្លែងឃើញបានមើលអត់ឃើញដឹងនារាសុវ័យពិតប្រកបចាំមានជនជាអាមេរិកមួយគាត់បួសនៅថៃឃើញគាត់និយាយគាត់ថាបើ girlfriend រាប់ភ្លេចអមអស់សួរថាគាត់មាន girlfriend ប៉ុន្មានហ្នឹងចាំអត់អស់ភ្លេចវាដល់ដល់ហ្នឹងអូហើយគេថាស្អីសុវ័យហ្នឹងគាត់ដោះអស់ហើយទៅលោតអាខ្ពស់មិនក៏ទៅហើយទៅអាចង់ស្អីណាណៃណៃហ្នឹងក៏ថាទីបំផុតទៅប្រមូលមកវិញក៏ថា nothing តែយ៉ាងក៏ទៅបោះដល់ទៅបោះទៅទៅជាមនុស្សនិយាយទៅគេស្ដាប់ច្រើនពោះមនុស្សធ្លាប់ពិសោធន៍អត់អត់ដូចថ្មដល់ថ្មអត់ពិសោធន៍នឹងហើយនឹងហើយនឹងចឹងសរុបមកវិញថាករណានេះគឺវាតែងមុទិតានេះវាកើតឡើងនៅពេលដែលឃើញអ្នកដតីនឹងបានសុខអ្នកដតីក្រៅពីខ្លួនឯងពាក្យថាអ្នកនេះក្រៅពីខ្លួនឯងទោះបីជាកូនទោះបីជាប្តីយើងទោះបីជានាក៏ដោយដែលគេបានសុខបានសម្បត្តិអីហ្នឹងត្រេកអរនឹងគេបាននោះក្រៅពីខ្លួនឯងបាទត្រេកអរចំពោះខ្លួនឯងនឹងលោភៈទេប៉ុន្តែវាមានគុណវិបត្តិនិងគុណសម្បត្តិដែរនេះអើចាំតិចទៀតមើលលក្ខណៈតិចៈរបស់វាបរសម្បត្តិអនុមោទនៈលក្ខណៈគឺការត្រេកអររីករាយឬក៏មានចិត្តសរសើរកោតសរសើរគេព្រោះមនុស្សខ្លះកំណាញ់ថាសរសើរអត់ហ៊ានសរសើរទេខ្លាចអន់ខ្លួនឯងមែនទេណាទូបីឃើញគេដឹងតែក្រនបើករត់អត់សរសើរជាយឹមតែប្រអាប់រហូតទំលាប់ផងមានអ្នកមនុស្សដែលសរសើរគេអត់កើតគឺមានអ្នកធំហ่ะហើយជាពិសេសចរិតខ្មែរយើងដែលពីចាស់ចាស់មកហ្នឹងជាងកាលគាត់អាចសរសើរពីក្រោយតែពីមុខអត់សរសើរដាច់ខាតពួកអីសរសើរខ្លាចបានចិត្តអីចឹងណាណាហើយធាតពុតបើនិយាយពីចិត្តសាស្ត្រក្មេងៗអីការសរសើរគាត់ជាកម្លាំងចិត្តមួយដែរហ្នឹងហើយ
ដូចយើងសរសើរថាអូខ្លួនឯងឆ្លាតណាស់អីឆ្លាតណាស់អញ្ចឹងអា feel មួយថាគាត់ឆ្លាតហ្នឹងវាទៅជាជំរុញទឹកចិត្តឲ្យគាត់ប្រឹងរៀនប្រឹងអីអញ្ចឹងតាពួកអាត្មាធ្លាប់ខ្លួនឯងកាលទៅមិនពេញកន្លោះគ្រូអាត្មាឲ្យអាត្មាទៅសរសេរបានកសាងហើយសិតតកមុំកមុំញាតញោមគិតមើលនៅមុខគេលោកឲ្យសរសេរអញ្ចឹងសរសេរឲ្យលោកថាឲ្យមុខគេលោកនេះអាសរដូចក្តាមវាអញ្ចឹងហើយថាឲ្យមុខស្រីស្រីបានទៅទូថ្មហ្នឹងទៅប្រគន់ផ្លេតទៅប្រគន់ចេញប្រគន់ឡើងដេកបាត់ទៅទៅទៅខ្លួនឯងទៅកន្លែងហ្នឹងព្រះអង្គបរៀនដែរណាស្ិបិតថាសរសើរជាលោកធរតែវាអាចជាឆ្នាំបើហ្នឹងហើយបើយើងប្រើមិនត្រូវវាទៅជាឆ្នាំពុលតែបើយើងធ្វើត្រូវវាទៅជាឆ្នាំបើហ្នឹងហើយហើយសរសើរត្រឹមស្អីដែលគួរសរសើរអាហ្នឹងវាខ្លាយជាឆ្នាំបើតែសរសើរដល់អាកន្លែងបញ្ចោអាហ្នឹងឆ្នាំពុលហ្នឹងហើយហើយដូចពាក្យសម្ដីចឹងដែរនៅក្នុងរឿងកូនន្តិវិសាលកូនន្តិវិសាលឲ្យទៅកាលហ្នឹងមានរឿងអីទេមានអ្នកណាទេនិយាយលោឡាយាអក្រក់ៗហ្នឹងបានព្រះអង្គថាអ្នកទាំងឡាយចូលគុំនិយាយពាក្យអក្រក់នឹងអ្នកណាម្នាក់ឡើយសំបីតអ្នកទាំងអស់គ្នានោះក៏មិនត្រូវការដែរពាក្យអក្រក់នោះណាសំបីសត្វដេរិឆានក៏វាត្រូវការពាក្យល្អដែរចឹងយើងឲ្យទៅឲ្យអានឹងមានអស់លុយណាពាក្យល្អល្អហ្នឹងមិនពាក្យបញ្ចោទេពាក្យល្អល្អសត្វមែនទេញាតិញោមធំចាំសត្វទេស្រែកដាក់វាមើលមើលរត់ណាបើថាអឺពាក្យពាក្យមកចឹងវាមកត្រូវការដូចតែគ្នាហ្នឹងហើយអើកូនហ្នឹងទៅភ្នាល់ហ៎គេដាក់អាទេស500ហើយដាក់បតុកលឺអាទេសហ្នឹងហើយភ្នល់ប្រមាណប៉ុន្តែខ្លាចគោហ្នឹងវាអោសអត់រួចតែអាគោគិចអាគោចង្រៃអោសគោហ្នឹងអត់អោសអត់អោសហ្នឹងហើយអញ្ចឹងដល់ភ្នល់មកទៀតប្រើពាក្យល្អណាគោដល់ចម្រើនអោសទៅអូដាក់អាទេសដល់1000នោះអោសរួចព្រះអង្គលើករឿងហ្នឹងយើងមើលទៅមើលទៅជោប៉ុន្តែព្រះអង្គកាលបញ្យល់ពីបច្ចេកទេសនៃការប្រើមនុស្សឬក៏ញីពេទ្យគរុកុសលអាត្មាមិនដឹងថាមានស្អីលើសប្រពុតនឹងទេយើងបើថាទម្លាប់ស្ដីគឺស្ដីរហូតព្រះអង្គអត់នេះមើលតាមស្ថានមនុស្សមនុស្សខ្លះព្រះអង្គស្ដីមនុស្សខ្លះព្រះអង្គអត់ស្ដីមើលតាមស្ថានភាពទីហោះដូចចៅចៅយាយវិសាខាឆ្លោះគ្នាមួយវិខកកំឡោះនោះនាងហ្នឹងឆ្លោះមើលក្នុងទឹកអញ្ចឹងមើលឲ្យសើចស្ញៀងស្ញៀងឆាញ់សើចហើយវិខកហ្នឹងឃើញអញ្ចឹងសើចដែរសើចនាងហ្នឹងឯនោះក៏លេងមកឃើញលោកកំពុងសើចជេរលោកហ្មងអីលោកដាច់ក្បាលសើចស្អីហ្នឹងហើយលោកខឹងឆេវដែរនាងឯងហ្នឹងដាច់ក្បាលយាយនាងឯងក៏ដាច់ក្បាលចដូនចតានាងឯងនោះក៏ដាច់ក្បាលនាងនោះជេរអត់ឈ្នះលោកណាប
ជាឈ្នះលោកយមមកចៅក៏មកនិយាយភាសាខាតែអញ្ចឹងទៅប្រាប់យាយយាយមកមកដោះស្រាយគាត់យកអបាយលោកម្ចាស់ចៅកណាដែលថាលោកម្ចាស់ដាច់សីស័កហ្នឹងមិនមែនដាច់សីស័កហ្នឹងទេអាហ្នឹងគ្រាន់តែពាក្យនិយាយអញ្ចឹងទេប៉ុន្តែក្នុងន័យថាលោកម្ចាស់ពេលបួសហើយក៏ដាច់សក់អស់កញ្ចក់ក៏កាត់អស់អញ្ចឹងតាដាច់អញ្ចឹងតាទេច្បាស់ណាដាច់ក្បាលក្បាលផ្សេងសក់ផ្សេងមិនមិននិយាយកងនឹងអញ្ចឹងលឺដល់ឧបជាឧបជានឹងបថុជួនស្ដីឲ្យលោកមកលោកឯងផ្ដេះផ្ដាស់បួសក្បាលតងោលមិនចេះមើលក្បាលខ្លួនឯងអីចេះចឹងលោកនោះខឹងទៀតណាឧបជានេះពលបាយនិយាយភាសាខានិយាយអត់នឹងអត់ចាំជើងនេះឯងពលបាយនិយាយភាសាខានឹងជាប់លៀបថាចឹងតែចឹងលឺរឿងនោះដោះមិនស្ងប់លឺដល់ព្រះអង្គមកដល់ព្រះអង្គមកព្រះអង្គដឹងរឿងអស់ចឹងទៅព្រះអង្គថាអាវិសាខាហើយមានរឿងអីមិនក៏នាំគ្នាបៀតបៀនកូនតថាគតអញ្ចឹងថាប៉ុណ្ណឹងមកពីរត់មកអូស្វែងគុំព្រះអង្គបើពិតព្រះអង្គឲ្យមានតែព្រះអង្គទៅយល់ចិត្តទូបង្គំហើយនឹងហើយនឹងហើយបានប៉ុណ្ណឹងមាននៅក្នុងកណ្ដាប់ដៃព្រះអង្គមានន័យថាគ្មានណាជាបងឯងទៀតទេបានព្រះអង្គនិយាយពីធម៌ហ្មងមនាលពីខបុគ្គលមិនឈ្មោះថាប្រសើរព្រោះប្រព្រឹត្តធូរថោកទាបឡើយនេះបងដាក់ចងគាថាមួយមកដាក់ថាអីបុគ្គលមិនគួរសែបគប់ធូរថោកទាបហើយនឹងធម្មងនសេវយៈបុគ្គលមិនគួរសែបគប់ធូរថោកទាបអញ្ចឹងអាធូរអីថោកទាបហ្នឹងអាចេបចោគ្នាហ្នឹងអលេះលោះលេងសើចជេរបចោគ្នាមិញហ្នឹងមិនអកុសលហ្នឹងហើយអាហ្នឹងរឿងថោកទាបតាហើយនឹងធម្មងនសេវយៈបុគ្គលមិនគួរសែបគប់ធัวថោកទាបបមាទេអ្នកអ្នកសង្ឃវសេមិនកប់បីសែបនៅធัวប្រមាទណាបមាទហ្នឹងគឺការធ្វើប្រហែសខ្វះការសង្រួមហ្នឹងហ្នឹងហើយហើយនឹងធម្មងនសេវយៈប្រមាទេអ្នកនសង្ឃវសេមិច្ឆាទិដ្ឋិងនសេវយៈគំមិនគួរស្គប់រោគនៅមិច្ឆាទិដ្ឋិថេចុងក្រោយណាស្ដីចុងក្រោយអ្នកសិយាលោកវត្តណោមិនកបីកើតមកជាមនុស្សស្ដុកលោកស្ដុកលោកដូចចំការអញ្ចឹងតើកាលណាស្មៅវាដោះស្ដុកមកវាចង្រៃតែហ្នឹងមនុស្សខ្លះកើតមកចង្រៃគេហ្នឹងឧទាមលានកើតមកប្រគ្រប់អត់ប្រយោជន៍សោះកើតមកកាលណាប្រគ្រប់គេមកចង្អៀតលោកហ្នឹងណាអ្នកសិយាលោកវត្តណោអញ្ចឹងរឿងអីក៏យល់ថាអូឯងនាំរឿងចង្រៃពិបាកដល់ព្រះអង្គអីដឹងខ្លួនភ្លាមថ្វាយង្គមព្រះសម្មាសម្ពុទ្ធទៅក៏សុំកមាទោសអីទៅក៏សុំទោសឧបជាអីអញ្ចឹងទៅអញ្ចឹងបានកពូលចិត្តសាអត់មានពេលខ្លះលោកណាលេះលោះមួយស្រីមួយអីព្រះអង្គថាមកស្ដីឲ្យមោក្ខៈបរោះអីអញ្ចឹងណាអង្គខ្លះដេកនឹកស្រឡាញ់គេលោតអត់បាយអត់ទឹកចង់ថាសឹកវាខ្មាស់គេអីប្រាប់គេទៅស្រឡាញ់គេក៏អៀនបាក់ចិត្តឆានបាយមិនចូលទេស្គមក៏មានដែរអាមិនតន់ដល់ថ្នាក់ហ្នឹងទេលោកសម័យព្រះស្រឡាញ់គេខ្លះអត់ហុកឆានបាយឆានអីទេអត់បងជួយ
ចាំបានមើលបេះដូងព្រះអង្គទោះបីព្រះអង្គស្ដីក៏ដោយស្អីក៏ដោយអាបេះដូងជួយនឹងយើងមើលឃើញហ្មងណាហ្នឹងហើយមិនមែនស្ដីបង្អាប់ជន់ឲ្យងាប់អត់ទេហើយដល់ពេលមកព្រះអង្គសួរមនីវិខឬថាអ្នកបាក់ចិត្តត្បិតស្រឡាញ់គេមែនឬក្រាបទូព្រះអង្គមែនបានព្រះអង្គថាម៉េចមនីវិខឲ្យវិខឯងនឹងជាស្អីបនប៉ុណ្្នឹងទៅឈ្នះកិលេសនោះណែសូមបីមហាបរោះបារមីរອບអសង្ខ័យមកហើយក៏ធ្លាប់តែចាញ់ដៃកិលេសចឹងដែរបានព្រះអង្គលើករឿងព្រះអង្គមកការព្រះអង្គកើតជាតបោះនោះហើយចម្រើនឈានបានហើយរងាប់កិលេសដោយវឹកខំបណៈបហានេះរហូតដល់ប្រើរិទ្ធអីហោះរួចទៀតនោះហើយនាងមុទុលក្ខណាប្រពន្ធស្ដាច់នោះវាស្អាតនៅក្បែរពួចលោកហោះមកក្បែរពួចអាសពួតស្លឹកឈើនោះវាភ្លាក់ផ្លាក់ភ្លាក់ផ្លាប់នាងស្ទុះទៅវារបូតអាស្លៀកពាក់ហ្នឹងទៅលោកឃើញសាច់ឃើញអីគេជាប់ជាពាក់ក្នុងនិមិត្តកាមហ្នឹងហោះលេងរួចបដហើយអានឹងពពោធិសัตว์យើងហ្នឹងបងលើកពីខ្លួនឯងហ្នឹងហ្នឹងហើយរហូតមានរឿងហ្នឹងវែងតទៅទៀតប៉ុន្តែព្រះអង្គសរុបមកចំក្រោយប៉ុនចំក្រោយរឿងចំក្រោយហ្នឹងតបោះហ្នឹងបានឈានវិញព្រះអង្គសរុបមកថានាងមុទុលក្ខណាហ្នឹងមកជាពំពានឹងឯងហើយស្ដាច់ដែលមិនប្រកាន់ហ្នឹងគឺអនន្តហើយហើយកាលហ្នឹងបើក្រៅវាអនន្តវាស្លាប់បាត់ហើយស្រឡាញ់ពួនគេប៉ុនមិនបានទៅខូចកាចអីទេនៅពេលដែលពីហ្នឹងមកអត់ឆានបាយអត់ឆានអីចឹងស្ដេចនឹងជាសួរលោកម្ចាស់កើតអីបាទនិយាយចង់បានអីចង់មែនហ្នឹងណាចង់បានអីវាបាក់និយាយថានិយាយមកនិយាយវាមិនចេញបានថាតើឥឡូវចង់បានអីចង់បានរាជបល្ល័ង្កអីទេអានឹងអត់ចង់បានទេហាបើអានឹងអត់ចង់បានចង់បានអីក៏ឲ្យដែរចឹងចង់បានពួនអើស្រឡាញ់នាងណាប្រាប់មកបាក់និយាយពួនបោះស្ដេចអីស្ដេចនឹងដល់រឿងប៉ុណ្ណឹងសោះມັນប្រាប់តាំងវយូនៅដេកអត់បាយតោះយកទៅឲ្យទៅមកប៉ុន្តែឲ្យនឹងប្រាប់នាងនឹងប្រាប់តួនឯងជួយលោកផងលោកវែងហើយធ្វើម៉េចជួយដាស់តឿនស្មារតីលោកវែងទុកចិត្តប្រពន្ធទៀតដល់ឲ្យទៅមែនឲ្យទៅមានធ្រពមានសម្បត្តិអីទៅតែខ្លួនដល់ដើរឆ្ងាយពីវាំងតិញនាងសួរថាហើយចុះតើបោះនាំខ្ញុំទៅណាទៅដេកឯណាអញ្ចឹងអើចាំហ្នឹងចាំទៅសុំកន្លែងនៅទៅសុំស្ដេចទៀតស្ដេចក៏ឲ្យទៅណាផ្ទះមួយនោះអត់អញ្ចឹងអត់ទនៀបអត់ខេទៅដល់ដេកវាមិនកើតហីអត់ខេអត់អីចឹងដេកមិនកើតទៅសុំក្រេលីមករៀបខ្លួនឯងសុំពីងទឹកសុំកន្ទេលសុំភុងថាមួយថ្ងៃនឹងដើរទៅដើរមកមានហោះណារួចដើរទៅដើរមកទម្រាំនឹងដល់ល្ងាចស៊ីលបន្តិចទៅបានវាហត់មែនទេណាថាលមមគ្រប់ដេកដល់ពេលចិត្តដេកឡើងលើក្រែមួយគ្នាហ្នឹងស្រាប់នាងហ្នឹងអង្គុយពេនភ្នែនពីមុខឲ្យតបោះហ្នឹងអង្គុយពេនភ្នែនពីមុខហីយកក្បាលទល់ក្បាលចាប់មួយរួនស្មាតចាតបោះអើយតបោះអាភាពអស់ចាពីមុននោះទៅណាទៅហើយលះបងសម្បត្តិសេដ្ឋីទៅបួសហើយឥឡូវដោយសារតារឿងហ្នឹងមិនក៏មកលះហេមលះម៉ាស់ថាអញ្ចឹងភ្ញាក់ខ្លួនព្រឺតញាក់ព្រឺតវិញអាចុះពីក្រែមកនាំនាងនឹងទៅថ្វាយព្រះជាវិញនឹងខ្ញុំព្រះអង្គថ្វាយវិញហើយមិនបានប៉ះពាល់អីទេហ្នឹងហើយដល់អញ្ចឹងទៅ
បានព្រះរាជានឹងថាថាឃើញទេខ្ញុំកណាថាខ្ញុំកណានៅតែទុកចិត្តលោកម្ចាស់ចឹងហើយបើលោកម្ចាស់ប្រឹងតែបន្តិចខ្ញុំកណាជឿជាក់ថាឈានលោកម្ចាស់នឹងកើតឡើងវិញលោកចូលចម្រើនឈាននៅមុខមកផ្លេតហ្នឹងចម្រើនឈានទៅបានសុំលាព្រះរាជាលែងមកទៀតខ្លាចវាធ្លាក់ទៀតណ៎ទៅហើយមកពៀនទៅបានព្រះអង្គសរុបមកវិញខ្មែរចង់និយាយថាទេពកុសលរបស់ព្រះពុទ្ធនឹងមានគ្រប់រសជាតិឃើញទេព្រះអង្គថាមនាលពិខុហើយសូមបីតថាគតនឹងសំបារមីមកអានឹងគ្រប់4អសង្ខ័យហើយតែដរាបណាមគ្គវាមិនទាន់កើតឡើងវានៅតែមេពេលចាញ់ដៃអាកិលេសនឹងអញ្ចឹងហើយចុះបនវិខុឯងប្រមាណដែលថាមិនចាញ់នោះដល់លោកស្ដាប់ទៅលោកមិនមែនបានចូលបានចិត្តទេលោកសង្វេគមកវិកិលេសនេះខ្លាំងណាស់បើអញមិនប្រឹងអញមិនប្រយ័ត្នទេមិនកើតទេក៏ស្វែងគុំសុំព្រះអង្គថាឈប់គិតខ្ញុំព្រះអង្គនឹងទៅប្រព្រឹត្តធម៌ហើយក្រោយមកក៏សម្រេចមគ្គផលដែរមានពេលខ្លះមិនអាចចេះតែស្ដីរហូតទេមនុស្សយើងហ៎មែនទេហ្នឹងហើយហើយសូម្បីតែប្រើមនុស្សឲ្យទៅប្រោះក៏អង្គមើលដែរអ្នកណាប៉ាកែក្នុងការសួរកាច់មូលអីញ៉ៃញ៉ៃឲ្យសេរីបុតទៅឲ្យក្រមារកាសបៈទៅសិនអ្នកប៉ាកែហើយបើមនុស្សណាជឿអាលើអាមុតរឹតមុនអាគុំអីខ្លាំងប្រើមុខលៀនទៅតាមអញ្ចឹងនឹងតាមជំនាញតោះទៅដល់ណាហើយមិញនោះនឹងទី1ត្រីអរចំពោះសេចក្តីសុខឬក៏សម្បត្តិរបស់អ្នកដតែប៉ិនមិនមែនត្រីអរចង់បានមករបស់ខ្លួនឯងណាត្រីអរថាគេសំតាបានអញ្ចឹងនឹងគេសំតាបានអញ្ចឹងហើយញាតិញោមនឹងឃើញថាពេលយើងត្រីអរឃើញគេបានអញ្ចឹងមើលចិត្តយើងសុខមិនណឹងទុំមើលអាចិត្តថាវាមិនគួរបានសោះណាអានឹងគឺចិត្តយើងទុកមិនយើងដឹងហ្នឹងអនិសាយនៈរក្សាមានការមិនច្រណែនជាកិច្ចឃើញវាប្រឆាំងគ្នាហ្នឹងអនិសាវាមកពីអណិនិងអិសាពាក្យដើមគឺអ្នកទេគឺផ្លាស់ពាក្យបាលីជាអណិហើយយកអ៊ីពេញតួមកធ្វើជាស្រៈនិស័យដាក់លើណូនេះអានិសាប្រែថាមិនចំណែនអញ្ចឹងញាតិញោមចេះពាក្យហ្នឹងមួយទៀតដែរថាអ៊ីសាចំណែនអានិសាមិនចំណែនហ្នឹងអញ្ចឹងវាប្រឆាំងគ្នាមានការមិនចំណែនជាកិច្ចជាកិច្ចហ្នឹងអញ្ចឹងតួនាទីរបស់វាដោយសំខាន់គឺវាកំចាត់បងនៅអ៊ីសានឹងតែម្ដងការចំណែនហ្នឹងអរតិវិខេតបច្ចុប្បដ្ឋានាមានការកំចាត់បងនៅអរតិគឺការមន្ត្រីអក្នុងសម្បត្តិនៃដតីហ្នឹងជាអាការៈប្រកបណាកំចាត់បងនៅអាការៈមន្ត្រីអហ្នឹងបរសម្បតិទស្សនៈបតដ្ឋានាមានការឃើញសម្បត្តិរបស់សត្វដតីជាហេតុអញ្ចឹងវាមានសេចក្តីសុខឬក៏សម្បត្តិរបស់គេនឹងជាហេតុចិត្តរបស់មុទិតាវាកើតផ្លាស់ប្ដូរគ្នាឧទាហរណ៍ថាយើងឃើញមនុស្សឈឺអញ្ចឹងទៅដូចថ្ងៃមុនមកប្រកាសរឿងមនុស្សឈឺអញ្ចឹងយើងកើតករណីយើងជួយដល់បានព័ត៌មានមកថាអូអត់អីទេមុទិតាកើតវិញអត់តន់ជាទេប៉ុន្តែសាច់នឹងពេលថាវារួមណាវារួមហើយថ្ងៃពីរបីថ្ងៃមុនមកខលទៅក្មេងគាត់ខលមកឲ្យអាត្មានិយាយមួយគាត់គាត់និយាយមួយអាត្មាបាន
ហ្នឹងហ្នឹងហើយហើយសាច់ហ្នឹងអត់កាចទេអត់មែនជាមហារីទេហ្នឹងហើយតាមពិតកូនចៅប្តីអីហ្នឹងគិតទៅជួលរោងជួលអីហ្នឹងយកទៅហ្នឹងហើយអញ្ចឹងនៅពេលដែលយើងអាណិតហើយចង់ជួយហ្នឹងអាហ្នឹងជាកៈរៈណាដល់ពេលដឹងថាគាត់បានធូរចិត្តហ្នឹងក៏សប្បាយហ្មងទៀតហ្នឹងជាមុតិតាហ្នឹងហើយណាអញ្ចឹងវាមានសម្បត្តិនិងវិបត្តិអរតៈវូបសមោសម្បត្តិអញ្ចឹងសម្បត្តិរបស់វាហ្នឹងគឺវាចូលទៅរងាប់នៅអរតៈរងាប់នៅអាចិត្តស្មើងឆ្មើងកន្ទ្រើងដែលមន្ត្រីអននឹងគេបានសុកហ្នឹងវារងាប់អាចិត្តអាក្រក់ហ្នឹងអាចិត្តចណែនគេហ្នឹងហ្នឹងហើយប៉ុន្តែវាអាចមានគុណវិបត្តិដែរវាជាបច្ច័យឲ្យកើតវិបត្តិដែរហាសសម្ភវវិបត្តិមានការសោយសបាយក្អាក់ក្អាយភ្លើតភ្លើនភ្លេចខ្លួនជាវិបត្តិឧទាហរណ៍ថាជាកូនចុះបានតំណែងមកសបាយសបាយហួសពីត្រឹមតែជាការត្រេកអរធម្មតាជប់លៀងស៊ីផឹករំរេចវិញហ្នឹងឃើញកូនទៅវាស្អាតកូនទៅវាល្អអញ្ចឹងទៅវាហួសត្រឹមតែពីការត្រេកអរនឹងកូនបានស្អាតបានល្អវាទៅជាអំនួតឃើញទេវាទៅជាប៉ោងវាទៅជាក្អាក់ក្អាយវាទៅជាភ្លើតភ្លើនលោភៈកើតឡើងឃើញជាបច្ច័យគីអីណាហ្នឹងហើយឆាប់ហ្នឹងឃើញគេបានសុខឃើញគេបានល្អហ្នឹងមិនតែរឿងប៉ុណ្្នឹងទេឧទាហរណ៍ឃើញគេល្អឃើញគេស្អាតអីចឹងទៅវាមិនមែនត្រឹមតែល្អនឹងគេស្អាតទេវាជាបច្ច័យឲ្យកិរិយាកៈជាប់ជាពាក់ចង់បានគេនឹងត្មងគោថ្នាក់ទៀតព្រោះតែឃើញគេល្អនឹងត្មងអត់ចំណែនទេស្រឡាញ់យោហ្មងឃើញចិត្តនឹងតែយើងអត់ដឹងទេយើងតាមអត់ទាន់ទេតាមអត់ទាន់ទេហើយយើងជាតារកកន្លែងដោះអត់ឃើញដោយសារអីទីសំណួរគេសួរងាយមិញថាធ្វើម៉េចទៅបើជាអនឹកគេទៅរឿងនឹកគេវាមិនមែនមកពីគេរឿងចិត្តហ្នឹងទាំងអស់ស្រឡាញ់គេបាត់មុខម្បានអាស្អប់គេជួបមុខម្កើតនោះសើតែមកពីក្នុងនេះទាំងអស់ណាវាយើងអត់ដែរតាមដានវាយើងតាមដានតែគេយើងអត់ដែរតាមដានវាណាទុច្ចអ្នកខ្លះហ្នឹងបាត់មុខគេម្បានដូចពិខកអញ្ចឹងព្រះអង្គពយល់ច្បាស់កន្លែងហ្នឹងថាអាស្រឡាញ់ហើយស្អប់មិនមែនមកពីគេមកតែពីក្នុងហ្នឹងច្បាស់ហ្នឹងហ្មងពិខកមួយអង្គលោកអត់ដែរឃើញនារីស្អាតអត់លោកនៅតែវត្តហើយស្រាប់តែមានពេលមួយព្រះរាជាហ្នឹងនាំហេសីទៅវត្តគេតែងខ្លួនស្អាតហ្មងមិនដែរឃើញគាត់ណឃើញនឹងជក់មាត់ហូតនឹងជក់មកអាគេទៅវិញនៅស្អាតណាល្អណាស្អាតណាល្អអាគេទៅវិញបាត់ហើយណាលែងរៀនធូរលែងបាត់ហើយបាត់ធូរដល់ទិញប៉ុណ្ណឹងស្អាតណាល្អណាទៅជាមនុស្សលបសតិអញ្ចឹងទៅណាវាស្អាតពេកហ្នឹងគេស្អាតតែគេគេស្អាតតែគេប្តីគេធម្មតាសោះហ្នឹងឯងអត់ដែរឃើញមានអីហ្នឹងអឺវិខមួយអង្គទៀតគ
អឺអត់ដែលឃើញស្រីស្អាតជប់បួសតាំងពីយូរនៅក្នុងព្រៃហ្នឹងគាត់តែឃើញអ្នកបម្រើគេប៉ុន្តែអ្នកបម្រើគេអ្នកបម្រើហៃក្លាសហ៎ទៅស្អាតណែវាដើរទៅកាច់ជ្រុងកាច់ជ្រុងចេះជាកាច់ជ្រុងចេះនាងនោះដើរមកវិញចេះវាខំដើរទៅវិញចេះដល់វាវាក់អើគ្នាអាមុខជិតដល់មុខឃើញមុខគេប្រាំងប្រាំងកាំងសគួតបណ្ដាយមានក្នុងប្រវត្តិវរាគៈវាកើតខ្លាំងទប់វាអត់បានដល់ចឹងទៅកាំងបេះដូងទៅបោះអត់មានបាត់ពិសោធន៍យ៉ាប់ណាអឺអើយើងថាម្បានទេដោយសារគណៈហ្នឹងវាអាចដូរផ្លាស់លឿនណាចាំយើងរៀនវិថីបានដឹងអញ្ចឹងឃើញគេល្អហ្នឹងវាល្អហើយតែបើកាលណាគ្មានសតិឬក៏គ្មានការរលឹករឿយរឿយទេវាតែងតែជ្រុលវាទៅជាក្អាក់ក្អាយវាទៅជាភ្លើតភ្លើនវាទៅជាជុបលៀងសោចហេហាសបាយអញ្ចឹងទៅភ្លេចខ្លួនអញ្ចឹងទៅដោយសារតែឃើញគេសបាយហ្នឹងអបអរសាទរហើយប៉ុន្តែវាមិនមែនត្រឹមតែរឿងអបអរសាទរធម្មតាវាទៅជារឿងរហូតដល់ជាបច្ច័យឯកតនួតអួតអាងអូកូនអញល្អកូនអញស្អាតមិត្តភក្តិអញនឹងអស់ចាចេះចុះដល់អួតប្រាប់គេអញ្ចឹងទៅដូចព្រះមេដារបស់ព្រះអង្គមិនអញ្ចឹងដំបូងឡើយដល់កូនអញល្អណាស់អីល្អណាស់អញ្ចឹងទៅបងអូនអញជាប្រពុតអីអញ្ចឹងទៅអាឡ័យតអពេកជាប់ជាពាក់មានទៅគិតធរទេហ្នឹងហើយហើយនិយាយពីសត្រូវចិត្តសត្រូវឆ្ងាយវិញគេហសិតៈសោមនស្សង្ឃអាសនៈបច្ចតិកាមានសោមនស្សដែលអាស្រ័យនឹងកាមគុណជាសត្រូវចិត្តឃើញទេមានលោភៈមានសោមនស្សនឹងជាសត្រូវគឺងាយនឹងកើតដូចនិយាយមិញហ្នឹងចឹងកាលណាឃើញគេស្អាតកាលណាឃើញគេល្អវាមិនមែនត្រឹមតែអឲ្យគេបានសុខអចង់បានមកអញដែរមែនទេហ្នឹងហើយឃើញសម្បត្តិរបស់គេវាល្អហើយគេបានប៉ុន្តែស្រួមស្រួលចង់បានរបស់គេដែរវាងាយណាស់ហ្នឹងងាយកើតណាស់ហ្នឹងហើយចង់បានដូចគេដែរណាអាហ្នឹងក៏វាលោភៈដែរប៉ុន្តែវាមិនមែនទៅដាច់សិលអីទេតែវាដូរហើយវាដូរទៅហ្នឹងតែបងអោនមកជារបស់ខ្លួនទៅជាលោភៈបើអត្រឹមគេបានអាហ្នឹងជាកុសលអោតែចង់ឲ្យបានខ្លួនឯងបានដែរទោះបានដោយវិធីល្អក៏ដោយក៏នៅតែទួលោភៈដែរតែវាមិនមែនជាកម្មបត្តិបើសិនជាចង់បានរបស់គេនឹងហ្មងអានឹងបានជាកម្មបត្តិដាច់កម្មបត្តិតែបើយើងគណៈអញខំឲ្យបានដូចគេចឹងដែរវាគ្រាន់តែជាលោភៈតែមិនមែនជាកម្មបត្តិទេលោកគេឃើញគេរស់ស៊ីអានឹងមានបានហើយយើងក៏ទទួលតាមគេដែរហ្នឹងហើយកុសលនិងអកុសលកើតឆ្លាស់ដូរគ្នាគណៈពេលអញចង់បានចឹងដែរតួអញនឹងជាទិដ្ឋិអាតួចង់បាននឹងជាលោភៈប៉ុន្តែតាំងចិត្តថាអញនឹងមិនប្រព្រឹត្តខុសសិលទេជាតួក៏សល់ឃើញគេវាដូរគ្នាទេតែឲ្យយើងអត់អានឹងហ្មងអត់មានទេបឋិជនយើងគំថាអត់អកុសលហ្មងគ្មានទេប៉ុន្តែចឹងហើយបានដោយសារតែយើងគិតមិនបាននឹងហើយបានសតិប្បដ្ឋានវិបស្សនាសំខាន់ណាស់ឲ្យដឹងគណៈណាស្អីគណៈណាស្អីយូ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 ទៅការងារនៅតែប្រឹងដដែលប៉ុន្តែវានៅតែជាតម្រូវការធម្មតាវាលែងកជ្រោលអាចិត្តនឹងវាលែងជ្រោលប៉ុន្តែការងារនៅតែធ្វើហ្នឹងហើយសូមបែរស្មារតីសម្ដែងធម៌ពីមុនមកអាត្មាត្រូវការអ្នកស្ដាប់ច្រើន
វាចូលដែរពេលអ្នកស្ដាប់ច្រើនទៅហ្នឹងប៉ុន្តែហើយទៅមានពេលខ្លះអ្នកស្ដាប់តិចចិត្តហ្នឹងវាថយតាមហ្នឹងដែរដល់យូរយូរយូរសេចក្តីសុខនេះមិនមែនមកពីការចែករំលែកមកពីខាងក្រៅទៀតហ៎ដឹងយើងដឹងទៀតហ្នឹងហើយឥឡូវបានដូចពីអីតែដល់ម៉ោងស្មាននិយាយមកម៉ានអ្នកក៏និយាយដែរថ្ងៃប្រហោះថ្ងៃនេះមានច្រើនណាស់ពី3នាក់អីហ្នឹងស្មាននិយាយដែរអាត្មាអត់គិតពី quantity ឯងស្មានគិតពី quality ហើយគិតថាការងារអាត្មាបរៀនហើយអាត្មាទុកវីដេអូឲ្យគេមើលនឹងអ្នកមករៀនផ្ទាល់ចេះមិនចេះរឿងមួយទៀតនឹងត្រូវហ្នឹងហើយអានេះដូចយើងភ្ជួរហើយយើងរាស់ទៀតហ្នឹងបានអាត្មាដែលនៅតែនិយាយដដែលដដែលហ្នឹងហើយញាតិញោមគម្រាមអាត្មាអាត្មាអត់ដូរគោលការណ៍នៃការនិយាយហ្នឹងដោយសារអីដោយសាររាល់តែពេលអាត្មានិយាយអាត្មានិយាយដល់ខ្មែរ14 15លានហ្នឹងណាណាក៏ដល់ឲ្យចេះភាសាខ្មែរនិយាយឲ្យអ្នកទាំងអស់គ្នាហ្នឹងស្ដាប់ហ្នឹងហើយអញ្ចឹងបានការទៅធ្វើវត្តនៅនោះអ្នកខ្លះគម្រាមតើមិនធ្វើអញ្ចឹងក៏ឈប់ទៅវត្តហាមែនឈប់មកបើសិនជាអាត្មាធ្វើដើម្បីចង់បានអីពីគាត់អាហ្នឹងអាត្មាខាតតែបើដាក់ចិត្តថាធ្វើដើម្បីពួកគាត់មកមានណាខាតដូចពេទ្យអញ្ចឹងបើកពេទ្យព្យាបាល free សោះហើយអត់មកព្យាបាលណាខាតឡូវដល់យើងដាក់ចិត្តអញ្ចឹងអត់ខ្លាចបាត់អីហ្នឹងអាថ្មមិនមែននិយាយដើម្បី2 3នាក់ណាថ្មនិយាយដើម្បីទាំងអស់គ្នាតាហ្នឹងអញ្ចឹងបានសំខាន់ណាដែលហៅថាយោនិសោមនសិការៈយើងគិតតន្តិចយើងកើតសុខគិតតន្តិចកើតទុក្ខណាដូចមានពេលមួយដែលទៅបកកើតមនីរដ្ឋហ្នឹងមានរឿងនិយាយរឿងកៅតិចរឿងហ្នឹងរឿងអាត្មាវាអត់ដឹងត្រូវគេចោទថាអាត្មាទៅបំផ្លាញពោធិព្រឹកអីណានេះអាត្មាវាអត់ដឹងហើយតែចឹងទៅខាងក្រោយមិនដឹងស្អីខ្លះស្រាប់តែគេខ្សឹបខ្សឹបទៅអស់អ្នកនៅរៀនមួយអាត្មាណាទៅអស់អ្នកខ្លះទៀតទៅកុំឲ្យលោកដឹងខ្លះអាត្មាប្រកាន់ហាមកចឹងមិនដែរនិយាយស្អីផងដល់ពេលចឹងញោមម្នាក់គាត់មកប្រាប់ខ្មៅដឹងរឿងហ្នឹងមិនក៏មនុស្សស្ងាត់ទៅស្កាន់ទៅយូយូចង់បាត់មនុស្សអស់មែនយូទៅទៅបីញាតញោមគាត់មកក៏ខ្សឹបខ្សឹបអត់ឲ្យខ្មៅដឹងហ្នឹងមានលោកម្អងទៀតដែលគេហៅថាជាអភុនណាខ្មៅអត់ដឹងហ្នឹងខ្មៅខំចាត់ទុកគេជាកល្យាណមិត្តអីចឹងចេះហ្នឹងហើយវាអត់ដឹងរឿងគេកំពុងស្អប់ខ្មៅមកអត់ដឹងហ្នឹងរឿងនឹងវែងឆ្ងាយប៉ុន្តែខ្មៅគាត់ថាមានញោមម្នាក់គាត់មកប្រាប់ថានិយាយខ្លះទៅបើមិននិយាយទៅគេយល់ច្រឡំងប់ហើយមិនបាក់ចិត្តដែរមិនថាមិនបាក់ចិត្តទេគឺទៅមនុស្សបាក់និយាយគ្នាមែនឯងមិនដឹងអីផងប៉ុន្តែមិនមែនពេលមួយស្មានអង្គុយក្រោយគាត់នឹងយកមកពិចារណាហៅខ្លួនឯង Who am I What am I doing ដាក់សំណួរចឹងអ្នកជាណាមកធ្វើកន្លែងហ្នឹងដើម្បីអីសួរសួរចឹងទៅធ្វើដូចពីរអ្នកចឹងយកភាសាគ្នាធ្វើដើម្បីនរណាធ្វើដើម្បីខ្លួនឯងឬក៏ធ្វើដើម្បីគេបើអ្នកធ្វើដើម្បីគេនៅពេលដែលគេមិនមកវាមានកត្តា2ទី1យើងមានកំហុសទី2អ្នកមកសារអ្នកកើតទុកព្រោះយើងចាត់ទុកថាជាអ្នកជួយគេនឹងអញ្ចឹងទុកខ្លួនឯងជាពេទទៅបើគេផ្លាស់ពេទគេទៅរកពេទថ្មីត្រូវដឹងតែបច្ចេកទេសរបស់យើងនឹងវាអន់ប្រាប់ខ្លួនឯងអញ្ចឹងនឹងហើយយើងក៏មិនខ្វះខាតអីដែរព្រោះយើងមិនមែនបើកពេទ្យហ្នឹងដើម្បីរស់ស៊ីទេអត់ទេព្យាបាលគេអញ្ចឹង
សួរថាដែលអ្នកខ្លាចជាមិនសប្បាយចិត្តព្រោះតែគេមិនមកហ្នឹងសួរថាតើអ្នកមកហ្នឹងអាចផ្ដល់សេចក្តីសុខឲ្យអ្នកត្រង់ណាពួកគាត់កំពុងឆ្លេះឆ្លាទៅរកឯនេះផងទៅរកនោះផងពួកគាត់កំពុងកើតទុក្ខតើពួកគាត់កំពុងឈឺតើហ្នឹងហើយដល់ចឹងទៅស្រាយចិត្តខ្លួនឯងអស់អត់និយាយហ្មងស្មាទុកជាមើលសល់ប្រហែលប៉ុណ្ណឹងសល់ប្រហែលអត់និយាយអត់និយាយឲ្យសប្បាយចិត្តទៀតហ្នឹងអាត្មាទុកចឹងប៉ុណ្ណឹងថ្ងៃក្រោយមិនមែនទុកចងកំណុំនេះអាត្មានាំញាតិញោមទៅនៅទៅនោះអាត្មានាំញាតិញោមប្រហែលឡានចូលទៅដល់វត្តហ្នឹងដែលគេស្អប់អាត្មាអាត្មានាំចូលទៅទៀតទៅដល់ដោះស្រាយវិបត្តិទៅដល់គឺផ្លែផ្កាឲ្យចេះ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 ឡើងទៅថ្វាយអង្គមសេរីរកធាតអីចឹងអាត្មាថាហេមិនបាច់និយាយកុំនិយាយធំធំរឿងអីរឿងអីបានលោកនិយាយចេញមកអស់លីងហ្នឹងនៅរឿងហ្នឹងវាចឹងអញ្ចឹងបានអាត្មាប្រកាន់គោគំនិតមួយថារឿងស្អីក៏ដោយបើយើងចង់ផ្សះផ្សាបើយើងចង់ឲ្យរឿងហ្នឹងល្អកុំតន់អាគិតរឿងខុសរឿងត្រូវពីចង្អែជួបគ្នាសិនហ្នឹងហើយព្រោះជួនកាលមិនមែនថាលោកអាក្រក់ទេលោកមានគេចុចលោកដែរលោកខឹងអាត្មាហ្នឹងមកពីគេចុចលោកបើគេចុចដំបងលោកមកកន្លែងអាត្មាលោកថាណែគេចុចយើងឲ្យទាស់គ្នាប៉ិនព្រះអង្គកំឡូតលោកថាអញ្ចឹងប៉ិនអាត្មាអត់មានណាដែរចុចឯងគេចុចតែលោកហ្នឹងបើចុចយូរយូរយូរលោកលោកខ្លួនឯងព្រោះលោកប្រកែដើរផ្ទះគេនោះហ្នឹងហើយអាត្មាមានដែរដើរទេដូចតែនៅហ្នឹងអញ្ចឹងអាត្មាអត់ដែរដើរទៅណាទេតែអញ្ចឹងមានណាមកចុចអាត្មាបើអត់ដែរដើរផ្ទះគេផងហ្នឹងហើយលោកទៅផ្ទះគេរហូតដល់អញ្ចឹងគេចុចរហូតដល់យូរលោតដល់លោកនិយាយអញ្ចឹងនិយាយម្ដងអីនិយាយពីរដងយ៉ោះយល់មិនខ្មិចលោកនិយាយខ្លួនឯងអញ្ចឹងលោកក៏មិនបានលើពីស្មាផ្ដាល់លោកលើតែពីគេចុចហ្នឹងហើយបានស្មាបានធួហ្នឹងបយលយានស៊ី We are okay but we got some virus from people ឃើញទេហ្នឹងហើយអញ្ចឹងបានរឿងស្អីក៏ដោយស្មាគិតថាអ្នកណាដែលមានបេះដូងសន្តិភាពមែនទែនចង់ឲ្យសហគមន៍មួយឬក៏ការរស់នៅហ្នឹងវាចុះសំរងល្អប្រសើរស្មាអត់សរសើរការវាយគ្នាពីយ៉ាងណាយេហើយពពុទ្ធព្រះអង្គពង្រៀនអស់លីងអធិការណៈសមថៈ7វិធីរំងាប់ការឆ្លោះបកាយតោះតែងហ្នឹងហ្នឹងហើយអធិករហ្នឹងនៅក្នុងអធិការណៈសមថៈ7យ៉ាងហ្នឹងចំណុចទី1គឺត្រូវជួបគ្នាពពុទ្ធថាឲ្យជួបគ្នាបានបានកុំផ្ដាំកុំផ្ញើហ្នឹងតែផ្ដាំផ្ញើយើងនិយាយគ្នាអត់បានហ្នឹងហើយបើអាត្មាមើលតាម Facebook ហ្នឹងហើយខ្លាំងទៅពីយ៉ាងហើយអញ្ចឹងដូចមហាធម៌កិនធីគាត់ថាមនុស្សមានចរិតស៊ីនតែមួយតែបើមនុស្សមានចរិតពីរមនុស្សនឹងមានបញ្ហាមានតែខាងមុខផ្សេងខាងក្រោយផ្សេងហើយព្រះសម្មាសម្ពុទ្ធសរសើរអនន្តអញ្ចឹងដែរអនន្តរបស់តថាគតនេះមានកាយកម្មវចីកម្មមនោកម្មនឹងមិនមានចំណែកពីរមានន័យថាខាងមុខតថាគតយ៉ាងម៉េចខាងក្រោយអញ្ចឹងអាហ្នឹងបានមនុស្សល្អបើមនុស្សយើងច្រើនអញ្ចឹងមុខផ្សេងក្រោយផ្សេងហ្នឹងចឹងមិនស្មាននិយាយហងៃស្មាថ្លឹងនិយាយពីយ៉ាងងាយមែនប៉ុន្តែតែងតែគិតថាចុះបើថ្មត្រូវគេយកទៅសួរនាំរឿងថ្មនិយាយហ្នឹងតែថ្មនឹងនិយាយចឹងទៀតថ្មថាថ្មនឹងនិយាយដដែលធ្វើប៉ុណ្ណឹងទីហោះនឹងនិយាយជំនឿផ្ដេសផ្ដាសនិយាយពីរឿងចង់របស់រឿងស្អីរឿងស្អីថ្មថានៅតែនិយាយចឹងនិយាយធ្វើប៉ុណ្ណឹងពួកពេលថ្មនិយាយថ្មដាក់ចិត្តថាមនុស្សច្រើនកំពុងស្ដាប់មិនណុំអ្នកឯងឯងមិនទៅដល់មាននិយាយអត់អត់និយាយហងអត់មិនចឹងគឺនិយាយប៉ុណ្ណាគឺត្រូវតាចឹងបានក្លាហានត្រូវឲ្យស្គាល់ថាតើ
នៅពេលដែលរឿងនឹងមកដល់យើងនៅហ៊ានត្រឹមនឹងអត់នឹងបានហៅថាមនុស្សក្លាហានតែបើក្លាហានទៅពីយ៉ាងណាទេហ្នឹងមិនត្រូវអីថ្មក៏មិននិយាយរហូតដល់ហួសលែងហ៊ានទៅជួបដែរនិយាយត្រឹមហ៊ានណាព្រោះពេលនិយាយដល់នរណាម្នាក់ថ្មតែងតែគិតគេនៅចិត្តថ្មជនិតអត់គិតតែខ្លួនឯងនៅពីយ៉ាងណាទេពួកពាកសំដីហងឯងតែនិយាយគេលឺឯងហ្នឹងប៉ិនមនុស្សជាភ្លេចខ្លួនអាងនៅពីយ៉ាងណាមិនមែនទេហ្នឹងណាអរតៈទូរៈបច្ចតិកាមានការមន្ត្រីអននឹងសុខឬសម្បត្តិអ្នកដតីជាសត្រូវកាឆ្ងាយចឹងបើមុតិតានឹងវាកើតឡើងហើយការដែលមន្ត្រីអននឹងសម្បត្តិអ្នកដតីនឹងវាជាសត្រូវឆ្ងាយសត្រូវជឿស្រីតិចគលុកមកខាងនេះណាទីយ៉ាងមកវិញហ្នឹងតិចទៀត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 បានបានណាអញ្ចឹងបញ្ចប់បន្តិចសត្រូវឆ្ងាយរបស់មុទិតាគឺភាពចំណែននឹងឯងពីព្រោះនៅពេលដែលវាកើតឡើងវាមានអាការពេញចិត្តវាចំមនុស្សដែលយើងចូលចិត្តនឹងផងបានវាកើតជាមុទិតានឹងអញ្ចឹងនៅពេលដែលវាពេញចិត្តវាត្រេកអរអញ្ចឹងហើយមិនងាយខឹងស្អប់ទេតែមិនប្រកាសថាមិនកើតទេវាអាចខឹងដែរក្នុងករណីណាមួយដែលធ្វើមនុស្សចិត្តហ្នឹងប៉ុន្តែភាគច្រើនវាពេញចិត្តណាហ្នឹងហើយអញ្ចឹងសរុបមកវាងាយណាស់នឹងការដោពីមុទិតាទៅជាលោភៈឃើញគេស្អាតឃើញគេល្អត្រីអរនឹងគេវាមិនមែនត្រឹមតែប៉ុណ្្នឹងវាច្រើនទៅចូលទៅក្នុងលោភៈងាយមែនតើអញ្ចឹងបើអត់សតិតាមទេវានឹងច្រឡំហ្នឹងហើយឥឡូវចូលនេះមកសំណួររបស់បងសួររឿងមេត្តាស្អីទេនោះណាយើងធ្លាប់លើព្រំវិហារធម៌មែនទេព្រំវិហារធម៌ទាំងអស់មាន4ឬក៏ហៅថាអបមញ្ញាដែលហៅថាអបមញ្ញាគឺអាចជាអារម្មណ៍បោះឈានបានទាំងអស់ទាំង4ណាមេត្តាករុណាមុទិតាឧបេក្ខាជាអារមណោបនិជ្ឈាននឹងអាចសម្រេចបានដោយសារព្រំវិហារនឹងអញ្ចឹងគ្រប់ធម៌ដែលព្រះអង្គសម្ដែងសត្វតែមានអង្គធម៌ប៉ុន្តែមានពេលខ្លះមិនហៅចំអង្គធម៌នឹងទេដោយសារពេលហ្នឹងវាចែកអារម្មណ៍អតោសៈនឹងវាមានអារម្មណ៍ច្រើនណាស់ក៏ប៉ុន្តែនៅពេលដែលអតោសៈខ្លាយទៅជាមេត្តានៅពេលណាខ្លាយទៅជាមេត្តាគឺឃើញមនុស្សទាំងឡាយនឹងគួរឲ្យរាប់អានស្មោះស្មាល
ចឹងបានអង់គ្លេសគេប្រើពាក្យថា loving kindness មេត្តាស្រឡាញ់រាប់អាននិយាយរួមទៅការស្រឡាញ់រាប់អានហ្នឹងហើយហ្នឹងមេត្តាហ្នឹងហើយដោយចិត្តល្អស្រឡាញ់ស្មោះស្មើប៉ុន្តែមិនមែនស្រឡាញ់យកមកពីរបស់ខ្លួនទេណាហ្នឹងហើយមានន័យថាគួរឲ្យរាប់អានគួរឲ្យស្រឡាញ់រាប់អានចឹងហើយមិនមែនហួងហែងទេហើយតើហួងហែងមិនមែនមេត្តាទេអាហ្នឹងមេឡូលោភៈហ្នឹងហើយចឹងហើយបានអ្នកខ្លះខំអីណាអត់តែពេលគេបែកទៅស្មោះប៉ុណ្ណឹងហើយមិនដាច់ឡើយនៅតាមពុទ្ធសាសនាអ្នកទាគុណសម្បត្តិហើយស្រឡាញ់គ្នាលោកអូនដល់ពេលគេបែកនិយាយគេច្រៀងឌីលគ្នាមែនទេហើយតដើមធ្វើទូឯកតាមពុទ្ធសាសនារឿងអកុអកុសលពេលមកដោយព្រះបរមពុរិស័ទពេលប្រពន្ធមានចិត្តផាត់លោកលោកឲ្យទៅតាដូចពេលមួយនាំគ្នាទៅស្រុកឆ្ងាយហើយដល់ពេលប្តីនឹងទៅរស់អស់ទៅរស់មហូបរស់អីមកឲ្យប្រពន្ធនៅចាំកន្លែងនោះក្បែរមាត់ស្ទឹងស្រាប់តាចៅម្នាក់ហ្នឹងគេដាក់ទោសឲ្យគេកាត់ដៃកាត់ជើងឲ្យគេបដែតតាមទឹកដាក់លើក្បូនមួយបដែតតាមទឹកហ្នឹងហើយប្តីមិននៅនាងហ្នឹងក៏ឃើញចៅហ្នឹងប្រតិពតស្រឡាញ់ចៅហ្នឹងឯងដល់ចៅហ្នឹងដល់ព្រះអង្គដឹងអញ្ចឹងបងឲ្យទៅអត់ទៅសម្លាប់អត់ទៅបៀតបៀនស្អីទេអាហ្នឹងស្រឡាញ់មែនហ្នឹងជួយបើឃើញអញ្ចឹងទៅសម្លាប់គ្នាប្រហាគ្នាហ្នឹងមិនមែនមេត្តាហ្នឹងទេគឺលោភៈលោភៈជាបច្ច័យឲ្យកើតទោសៈឃើញទេថ្មឃើញស្នេហាដែលឃើញច្បាស់ហ្មងឃើញព័ត៌មានយ៉ាងយ៉ាងហ្នឹងមិនបានដូចចិត្តស្រឡាប់ចោលឬក៏ធ្វើអីមួយយ៉ាងទៅផ្សាយឲ្យវាខូចគេខូចឈ្មោះប្តីប្រពន្ធហ្នឹងជួនកាលនៅជាមួយគ្នាឡើង20ឆ្នាំមានរឿងមានរ៉ាវឲ្យទៅប្រហោះ Facebook មកឃើញវាអត់ឃើញមេត្តាស្រឡាញ់ហ្នឹងអត់ឃើញវាឃើញតែហួងហើយបើមិនបានអញឯងមិនសុខហ្នឹងណាឃើញចឹងអត់ណាសបោរតែអញ្ចឹងចាមនោសញ្ចេតនា4 10ឆ្នាំធ្លាប់សំសត់កំររជាមួយគ្នាហ្នឹងវាអត់មានអីលីងហ្មងណាហ្នឹងហើយឃើញអំណាចលោភៈហ្នឹងវាខ្លាំងហ៎ហ្នឹងហើយប៉ុន្តែខណ្ឌថាហ្នឹងយើងវិភាគទៅជាឃើញបើកើតលើយើងបាក់ដូចគ្នាហ្នឹងកម្រិតយើងជារួមកម្រិតយើងបាក់អាត្មានឹងពិបាកដែរហ្នឹងហើយប៉ុន្តែបើយើងដឹងអត់អីទេប៉ុន្តែមនុស្សយើងចេះតែឲ្យតម្លៃខុសទៀតអញ្ចឹងបានមនុស្សតែនៅក្នុងសម្ពាធសង្គមពិបាកឧទាហរណ៍ថាមនុស្សមានមុខមានមាត់ដល់ពេលត្រូវប្រពន្ធផាត់អីចេះចុះគាត់ខឹងចេះរឿងប្រពន្ធផាត់មកជុំឯងគាត់ខ្មាស់គេរឿងធំហ្នឹងដល់គាត់ជាប់នឹងអាលោកធម៌ហ្នឹងខ្លាំងពេកគាត់ថាគាត់ប៉ុណ្្នឹងដែរគាត់ធ្លាប់ធ្វើគ្រូបរៀនគេណែនាំគេគ្រូសាដោះស្រាយបាត់គ្រូសានៅខាងក្រោយឯងនេះខូចបាត់ដូច្នេះគាត់វាខ្មាស់គេឃើញអាលោកធម៌ឃើញសម្ពាធទេប៉ិនដល់ពេលអ្នកដែលមានចិត្តសាស្ត្រខ្ពស់ដោយពពុទ្ធសាស្ត្រហ្នឹងអូខេលោកយល់ថាហ្នឹងគេលេះបោះសត្វលោក
មិនមកពីលោកអាក្រក់បានគេក្បត់វាមិនមែនអញ្ចឹងទេមិនទៅណាឆ្ងាយគេឡេះគេឡេះហ្នឹងព្រោះដូចម៉ែនិយាយអញ្ចឹងថាក្នុងលោកនេះគ្មានចិត្តស្មោះទេបើចិត្តសន្តោសមានធម្មជាតិចិត្តវាអត់ស្មោះស្រាប់ហើយវាកើតតែអត់ទៅហើយវានៅស្មោះស្អីវាទៀតចឹងបានញោមម្នាក់ដែលគាត់តែងតែបើកឡាននៅថ្មកានៅខ្មែរពូនគាត់នៅរាល់ថ្ងៃហ្នឹងគាត់ថាងគាត់ចង់រាវរកអាក្តីញញឹមកៅភ្នែកដំបងរកគ្នារស់ឡើងឃើញជាមួយប្រពន្ធគាត់ណាគាត់មានទៅណាទេប្តីពូនគាត់នៅដាលហ្នឹងតែគាត់ថាគាត់ខំនឹករកតែឲ្យវាចេញមកហ្មងទៀតអាហ្នឹងអត់យកគាត់រៀនពីធัวកៅលុតគាត់ថាអូច្បាស់ច្បាស់គាត់មិនមែនថាគាត់ទៅមានថ្មីណាណីទេប្តីប្រពន្ធគាត់នៅថែរក្សាគ្នាគាត់ព្រួយបារម្ភពីគ្នាតែអាកៅភ្នែកដំបងនោះរលែងឃើញហ្មងវារលត់បាត់ហើយចឹងមានចិត្តណាក្បត់បើអាចិត្តស្រឡាញ់កាលមុនវារលត់បាត់ហើយហ្នឹងចឹងចិត្តស្មោះគ្មានទេបើចិត្តសន្តោសមានចិត្តសង្គ្រោះមានចឹងពុទ្ធនិយាយពីអីមកមិនដែលចន់កលាទេព្រះអង្គថាម៉េចពុទ្ធតិរសង្ឃសសង្ឃហោអេតមង្គលមតមង្គការសង្គ្រោះយកពាក្យសង្គ្រោះវិញដល់បុត្រនិងភរិយានឹងជាមង្គលពីព្រោះការសង្គ្រោះវាជាគុណធម៌ចម្រើនទៀតទៅវាច្រើនវាសមទៅជាចិត្តល្អសមទៅជាចិត្តអនុគ្រោះច្រើនចិត្តអណិតច្រើនចុះបើស្នេហាគេឥឡូវតើគេសួរគ្នានឹកអូនអត់នឹកបងអត់ហើយដល់ថ្ងៃណាលវលហ្នឹងគេឈប់នឹកឯងហើយរឿងព្រាមហើយយើងមើលទៅធាតពិតថាស្រឡាញ់គេតាមពិតម្នាក់គឺព្យាយាមយកការចិត្តយកចិត្តទុកដាក់ពីគេទាំងសងខាងមែនអត់ថាខ្ញុំនឹកណាស់អីណាស់មិនមែនទេគឺម្នាក់កំពុងតែព្យាយាមការយកចិត្តទុកដាក់ពីគេតបាត់យូរបន្តិចយកពាក្យថាព្រួយបារម្ភហ្នឹងមកដាក់មុខប៉ុន្តែពិតចង់ take attention រកឲ្យឃើញមើលហើយតបាត់យូរបន្តិចហ្នឹងម៉េចអហ៎ហ្នឹងហើយចឹងមិនថារកឲ្យឃើញដល់តែពេលករណាធោះស្រឡាញ់ការផ្ដល់ឲ្យពពុទ្ធសរសើររឿងស្រឡាញ់ផ្ដល់ឲ្យហ្នឹងហើយបញ្ហារបស់អ្នកជាបញ្ហារបស់ខ្ញុំហ្នឹងហើយហើយទៀមទាយកមកវិញត្រឹមតែគេឲ្យបានអត់កើតទុកមិនយើងមិនត្រូវការទេក៏ប៉ុន្តែត្រូវការត្រឹមគេឲ្យបានតែទៀមទាលើសអ្វីដែលគេឲ្យបានកើតទុកវាមិនអីទេយើងមិនងាយហាមទេចិត្តហ្នឹងតែឲ្យដឹងពួកស្អីក៏ដោយតែយើងឲ្យគេគ្មានណាកំណត់ទេឲ្យលុយគេឲ្យក្តីស្រឡាញ់ទៅគេគ្មានណាមកកំណត់យើងទេតែបើសុំស្រឡាញ់ពីគេអ្នកកំណត់មែនអត់សុំជំនួយពីគេអ្នកកំណត់យើងមិនអ្នកកំណត់ទេអញ្ចឹងបានព្រះអង្គនិយាយពីចាគៈហ្នឹងស្រឡះមែនទេគឺអាចាគៈហ្នឹងឲ្យហ្នឹងហើយ
ឃើញទេដល់សុំអានឹងតួក្រតួអោយតួមានមែនអត់ហ្នឹងហើយធ្វើប្រយោជន៍ដល់គេយើងជាម្ចាស់តសុំពីគេមកវិញយើងជាស្មោមសុំឆ្លាញ់ក៏ដោយស្មោមអ្នកមហតសាហ្នឹងមើលឯណានោះនៅពោសាត់នៅកកោឯមិនដឹងធ្លាប់ជាប្តីនឹងប្រពន្ធនឹងគ្នាលេងគ្នាហើយហ្នឹងដល់ប្រពន្ធទៅការទៅកាប់ដៃកាប់ជើងប្រពន្ធហើយយើងឆ្លាញ់ស្អីហ្នឹងមែនទេហ្នឹងហើយភាពអាត្មានិយមគ្មានស្រឡាញ់ដែលក្នុងន័យថាផ្ដល់ឲ្យនឹងអត់មានហ្មងអត់មានហ្នឹងហើយអញ្ចឹងបានព្រះសម្មាសម្ពុទ្ធមិនមែនព្រះអង្គមិនឲ្យយកប្តីប្រពន្ធទេព្រះអង្គឲ្យយកតែព្រះអង្គដឹងថាទិសដៅបែបណារស់នៅមួយគ្នាបានសុខហ្នឹងសុខបែបកុហកហ្នឹងវាទល់តែប្រើការសង្គ្រោះយកអាស្រឡាញ់ដោយកាមគុណហ្នឹងព្រះអង្គថាអានងហេតុនេះសេចក្តីទុកមែនហួងហែងខ្លាំងបានដូចចិត្តស្លាប់គ្នាដល់ស្រឡាញ់អញ្ចឹងបានក្មេងៗដែលស្ដាប់អាត្មាយល់អាវិបត្តិស្នេហ៍คลิปមួយដាក់វិបត្តិស្នេហ៍ជួយក្មេងៗបានច្រើនណាកាលទៅខ្មែរក្មេងម្នាក់គាត់ធ្លាប់ចូលគ្រីស្ទៀនឡើងប្រហែលឆ្នាំគាត់ស្ដាប់តែអានឹងពុបចូលមកដឹងថាអូមានហេតុដែលត្រូវពិចារណាគាត់គ្មានស្នេហ៍អីទេប៉ុន្តែគាត់ការងារគាត់សង្គមរបស់គាត់វាស្ដាប់ទៅវាត្រូវជប៉ុនមិត្តភក្តិមិត្តអីហ្នឹងពូមនុស្សតែពេលខូចចិត្តតាំងខំធ្វើល្អប៉ុណ្ណឹងហើយមិនក៏ចេះមិនក៏ចេះអូយម៉ែអូយម៉ែឃើញទេពិនធាតពិតបើពិតជាល្អមែនណាហើយនៅនោះអត់ប្រមទទួលសេចក្តីល្អពីយើងណានៅនោះគឺមនុស្សឈួតសំខាន់កុំឲ្យយើងធ្វើខុសមិនចឹងដូចយើងឲ្យលុយគេ100ចឹងគេអត់យកខាតទៅណាខាតអ្នកអត់យកនោះយើងនៅទាំងអស់ហ្នឹងហ្នឹងហើយដូចក្មេងម្នាក់គាត់កោតទុកខ្លាំងថាប្រាប់តែបន្តិចគាត់ថាមិនដែលជឿទុកចិត្តដឹងអីគេលេង trick ដាក់អីចឹងទៅហើយស្មាសួរទៅបងឯងពិតជាបានធ្វើល្អមែនទេអត់ដែលមាន trick មានអីលើគេមែនទេថាហ្នឹងហើយទុកចិត្តគេអស់ប្រហែលឆ្នាំស្មាថាសាធុល្អអញ្ចឹងអ្នកដែលមិនអាចទទួលសេចក្តីល្អរបស់ប្អូនបានមនុស្សនឹងកាលកណីវាអត់សមវាអត់បនវាអត់តន់ទទួលបានមកលើករឿងប្រាប់ដូចរឿងនាងឧត្តមពរណែឧត្តមពរហ្នឹងកូនរបស់គ្រូអស្ចារ្យទេសាប្រមោកឃើញកូនសិស្សរបស់គាត់ហ្នឹងរៀងវាអត់ស្អាតទេសរៀងឆ្លាតអញ្ចឹងរៀបការឲ្យដល់រៀបការឲ្យបនវាមិនដល់ហ៊ានដេកមួយគេប៉ុន្តែដឹងមិនខ្មិចប្រពន្ធដេកលើក្រែងរត់ដេកដែរប្រពន្ធទៅដេកនេះរត់ទៅដេកនេះដេកអត់ហ៊ាននៅចិត្តទេបនវាអត់ដល់ដល់ពេលថានាំទៅលេងផ្ទះឪម៉ែឲ្យឡើងបេះផ្លែស្អីផ្លែតំពោហ្នឹងនាងហ្នឹងដឹងឈ្មោះស្អីទេប៉ុន្តែទៅបាននៅហ្នឹងគេហៅតំពោទៅពាត់បឡាពីក្រុមរត់បាត់បានមកសុតហើយនឹងព្រាជាទៅឃើញហ្នឹងហើយបានដឹងថានាងនេះមានបនខ្ពស់មនុស្សកាលកណីវាមិនត្រូវបានបានទៅធ្វើមហេសីស្ដាច់ទៅស៊ីហើយយើងគិតថាមនុស្សនេះក្បត់អីថាមនុស្សហ្នឹងវាអត់មានបុណ្យត្រូវបានណា
ហ្នឹងហើយបើយើងមនុស្សល្អមែនមានខាតអីឲ្យតែយើងចេះស្គាល់តម្លៃខ្លួនឯងមែនតែនតែបើយើងអត់ស្គាល់តម្លៃខ្លួនឯងយើងគិតថាយើងគេបំផ្លាញមែនទេយើងមិនមែនដូចរបស់គេប្រើឲ្យបោះចោលណាដូចពាក្យមីងល្អគាត់និយាយថាគេបោះយើងចោលវារឿងបោះគេទេប៉ុន្តែសំខាន់យើងបោះខ្លួនឯងចោលអត់មែនទេហ្នឹងហើយបើយើងជារបស់បោះទៅណាវាទៅនឹងតែយើងវាមានវិញ្ញាណគ្រប់គ្រងកាយហ្នឹងតាមែនតែមនុស្សឲ្យតាធ្លាប់ជាធ្វើចោលអាក្រក់មករហូតក៏មែនឲ្យតែមនុស្សកែប្រែអត់ដូចសាវករបស់ព្រះសម្មាសម្ពុទ្ធអ្នកខ្លះធ្លាប់ធ្វើស្រីពេស្យាឡើងមកជីវិតនាងអីនាងសេរីមាចុងក្រោយនាងយល់ធន់លោកគាត់លះបង់អារបរហ្នឹងទៅជាអរិយបុគ្គលហ្នឹងហើយយើងមិនមែនរបស់គេបោះចោលទៅណាទៅនឹងទេហ្នឹងឥឡូវបញ្ចប់អានេះបន្តិចថាមេត្តាអង្គធោគឺអតោសៈក៏ប៉ុន្តែហេតុអីបានម្ដងប្រើមេត្តាម្ដងអតោអតោសៈអតោសៈនេះវាកើតគ្រប់សោបនៈចិត្តជាងវាមានទូនីតិច្រើនណាស់ក៏ប៉ុន្តែមានពេលខ្លះវាមានសត្វដតេជាអារម្មណ៍ចឹងទៅក៏បង្អោនថាសត្វលោកហ្នឹងសិតតែគួរឲ្យរាប់អានឃើញមនុស្សគួរឲ្យរាប់អានមិនគួរឲ្យស្អប់មិនគួរឲ្យកេងប្រវ័ញ្ចទេឃើញទេអញ្ចឹងខណៈដែលចិត្តកើតបែបហ្នឹងអតោសៈហ្នឹងហៅថាមេត្តាអញ្ចឹងណាប៉ុននៅពេលខ្លះអត់មានអ្នកដតេជាអារម្មណ៍ផងឧទាហរណ៍ថាយើងនមស្ការបរតនត្រៃនឹកគុណពុទ្ធអីចឹងទៅមេត្តាអត់មានទេពេលហ្នឹងប៉ុន្តែអតោសៈកើតអញ្ចឹងអតោសៈហ្នឹងវាកើតគ្រប់សោភណៈធម៌តោះតែនៅពេលណាដែលវាមានសត្វដតេនឹងគួរឲ្យរាប់អានទើបវាកើតជាមេត្តាទោះអតោសៈពេលហ្នឹងហៅថាមេត្តាហ្នឹងហើយឃើញនៅពេលដែលព្រះអង្គសំដែងកលែងខ្លះមាននៅក្នុងអង្គធម៌កលែងខ្លះអត់មានករណមុទិតាមានមេត្តាឧបេក្ខានេះអត់ប៉ុន្តែរាល់ការលើកឡើងមេត្តាមួយមួយសិតតែអង្គធម៌ទាំងអស់ឃើញទេអញ្ចឹងឲ្យបានស្មានថាយល់បរមត្ថមកផ្លូវកាត់ចេញពីអីមកក៏ដឹងថាឬគល់វាមកពីណាហ្នឹងហើយឯករណាឈ្មោះវាស្រាប់ចឹងហើយមុទិតាក៏ឈ្មោះវាស្រាប់ចឹងដែរឧបេក្ខាក្នុងព្រំវិហារនេះមិនមែនឧបេក្ខាវេទនាទេខុសគ្នាឧបេក្ខាក្នុងព្រំវិហារនេះគឺតត្រមច្ឆតតតាគឺភាពជាកណ្ដាលហ្នឹងភាពប្រងើយនៃចិត្តដែលយើងអាចប្រែថាវាអត់លំអៀងហ្នឹងអត់លំអៀងខុសពីឧបេក្ខាក្នុងចិត្តដែលជាវេទនាឧបេក្ខាវេទនាប្រែថាសភាពប្រងើយនៃចិត្តដែលមិនតោមណោះមិនសោមណោះក៏ប៉ុន្តែឧបេក្ខាក្នុងទីនេះអាចកើតជាមួយសោមណោះក៏បានកើតជាមួយឧបេក្ខាវេទនានោះក៏បានគឺតត្រមច្ឆតតាមានអីទៀតទេហួសម៉ោងតិចណាចិត្តចប់ឯនៅសល់តែមួយទៀតចប់ហ្នឹងហើយហ្នឹងហើយចង់ជួបបញ្ញាហ្នឹងហើយមានអី
អត់យល់ទេឬយល់ទាំងអស់ហ្មងអឺបើនិយាយពីបុគ្គលតែមួយតែបើពយល់នៃខុសគ្នាពុទ្ធសាសនិកវិមុខវិពុទ្ធសាសនៈនិងអិកៈអិកៈបច្ច័យហ្នឹងគឺថាអ្នកដែលមានពុទ្ធសាសនាហ្នឹងនៅក្នុងចិត្តហៅថាពុទ្ធសាសនិកមានពេលខ្លះលោកថាអ្នករាប់អានពុទ្ធសាសនាអ្នកគោរពពុទ្ធសាសនាឬក៏អ្នកដែលមានអវាទពុទ្ធហ្នឹងនៅក្នុងចិត្តហៅថាពុទ្ធសាសនិកដល់ពុទ្ធបរិស័ទបរិស័ទមានន័យថាជាអ្នកនៅជុំវិញពុទ្ធជាបរិវាររបស់ពុទ្ធណាជាសិស្សគុណជាបរិស័ទជានឹងហៅថាបើយើងចងបាលីមកពុទ្ធសៈបរិស័ទតោគឺបរិស័ទរបស់ពុទ្ធមានន័យថាបើនិយាយពីគណៈបកគឺ supporter នឹងគឺអ្នកគ្រប់គ្រងបកអីហ្នឹងបរិវាររបស់បកហ្នឹងហ្នឹងហ្នឹងតែបើយើងប្រែតាមពាក្យពាក្យថាបរិស័ទមានន័យថាអ្នកនៅជុំវិញព្រះអង្គហ្នឹងឯងដូចថ្មអញ្ចឹងអ្នកណែនៅជុំវិញហ្នឹងគឺជាបរិស័ទដែរមានអ្នកនៅជុំវិញហ្នឹងហ្នឹងហើយដល់បាសកបាសិកាប្រែថាអ្នកអង្គុយគៀកនឹងប្រតនត្រ័យអ្នកចូលទៅចិត្តឬក៏អ្នកអង្គុយគៀកនឹងប្រតនត្រ័យអ្នកដល់ប្រតនត្រ័យជាទីរលឹកហៅថាបាសកបាសិកាពាក្យមួយមើលសមានន័យមានន័យបើវាបើយើងបានធ្វើឈ្មោះឲ្យតែសំត្រូវតែពាក្យណាមួយក៏ទៅជាមនុស្សល្អដែរប៉ុន្តែថាមានឈ្មោះបាសកតែនៅគៀកខ្មោចអឺអានឹងព្រះអង្គចែកដែរនេះព្រះអង្គចែកនៅក្នុងឧបាសកហ្នឹងហ្នឹងហើយស្មារពាក្យខ្មែរបាសកល្អមាន3មានឈ្មោះ3បាសកមិនមែនថាទល់ល្អឥតខ្ចប់អានហៅថាបាសកឯងមិនសូវល្អនោះក៏បាសកដែរប៉ុន្តែមានឈ្មោះផ្សេងទៀតอ
ឧបាសកប៉ុន្តែវាមានឈ្មោះនោះទៅតាមការប្រព្រឹត្តបើប្រព្រឹត្តត្រូវមានឈ្មោះ3នេះប្រព្រឹត្តខុសមានឈ្មោះ3នេះដែរទី5
នេះច្រើនយល់ច្រឡំអាទី5អាថ្មចង់យល់ទី5ដល់ខាងនេះយើងគ្រាន់តែថែមមិនមកឬក៏យ៉ាប្រជាគ្នាអានេះដាក់វិបត្តិវិញដាក់ថាមិននេះដកមិនចេញនេះមិនហើយដកមិនវិញចឹងញោមមើលមកតើរាល់ថ្ងៃសបោឧបាសកបាសិកាបែបណាហ្នឹងហើយចឹងស្អីក៏ដោយវាហ្នឹងហើយលើសម៉ោងទេនេះកន្លែងនេះដកមុនចេញវិញវាទៅជាជឿវិញហ្នឹងជឿអញ្ចឹងអឺបាសកប្រែថាអ្នកអង្គុយគៀកកិតនឹងប្ររតនៈត្រៃប៉ុន្តែយើងជាថាំងបើមិនតាន់មានសិលមិនតាន់មានអីមិនហ៊ានហៅបាសកឯងមែនទេហៅឯណាទាយុទាយិកាយើងជាថាឲ្យតែធ្លាប់ពុទ្ធាំងសរណង្គឆាមឯបាសោះព្រោះខណ្ឌតែបើមិនតាន់មានសិលគេហៅបាសោះអីគេហៅថាមលៈឧបាសកមលៈហ្នឹងគឺអឺមានមន្ទិលអញ្ចឹងស្អីដែលមានមន្ទិលល្អហ្នឹងហើយចន្ទដៀលឧបាសកចន្ទដៀលធម្មតាប្រែតកាចក៏ប៉ុន្តែក្នុងទីនេះបើនិយាយពីវណ្ណៈហ្នឹងគឺអន់ព្រោះលោកព្រះអង្គប្រៀបដូចក្នុងឥណ្ឌាវាមានវណ្ណៈក្សត្រវណ្ណៈព្រាហ្មណ៍វណ្ណៈវេស្សសត្រៈហើយចន្ទដៀលទៀបជាងគេអញ្ចឹងបើនៅក្នុង
កម្រិតនៃពុទ្ធបរិស័ទក្នុងពុទ្ធសាសនាហ្នឹងអ្នកណាដែលมันមានសទ្ធាมันមានសិលมันឲ្យជឿតែមង្គលផ្ដេសផ្ដាស់ហ្នឹងបើនិយាយទៅវាជាកម្រិតទាបជាងគេហាមចន្ទៀលហើយបដិកត្ថៈហ្នឹងប្រែថាសៅម៉ងវាអត់ល្អចំណែកឧបាសកណាដែលមានសទ្ធាសទ្ធាត្រូវទៅលើកម្មផលជាដើមហ្នឹងហើយមានសិលល្អมันជឿមង្គលភញផើលស្អីខ្លះដែលជាមង្គលភញផើលហ៎បែបន់នឹងហើយធ្វើនេះបានសុកធ្វើនោះបានសុកបន្តិចទៅស្រែមួយកើតមង្គលអីហ្នឹងសច្ចន្ទៀលហ្នឹងហើយស្រែមួយស្រែមួយអីអ្នកណាទៅដល់វត្តនីរតថត់ព្រះវត្តនីរតស្រែមួយស្រីសុស្រីនៅអ្នកខ្លះគេ share មួយអត់បានមើលស្មានសេខាងលើ share មួយដែរនឹងហ្នឹងហើយគាត់ឃើញ share មួយទៅហ្មងអព្រះផុសឯនេះព្រះផុសឯនោះព្រះអរហន្តឯនេះព្រះអរហន្តឯនោះសិអាមិត្រីឯនេះនោះទរោសរីសួស្តីនោះទេហ្នឹងហើយនឹងសិតចន្ទឌៀលមគ្គលៈនឹងឯងនឹងពុទ្ធថាមិនបានថាហ្នឹងហើយអត់ពិចារណារឿងកម្មផលទេគិតតែរឿងមៀងមង្គលណាបន្ថែមឲ្យច្បាស់ទៀតព្រោះត្រួតទៅលើនេះហើយធ្វើទៀនខាងល្អណាស់ធ្វើទៀនប្រដកិយាកក្នុងពុទ្ធសាសនាកន្លែងហ្នឹងញាតិញោមយល់ច្រឡំច្រើនណាស់ដល់គាត់មើលកន្លែងហ្នឹងគាត់ថាបើធ្វើទៀនអីកុំឲ្យអ្នកក្រីអ្នកក្រអីដល់ឲ្យលោកបានបានបនច្រើនមែនទេទៀននេះគឺជាលក្ខណៈបូជាទៀនដែលបុគ្គលជាបដិគេហកៈនឹងជាទីគោរពអញ្ចឹងណាអញ្ចឹងដល់នៅក្នុងនាមជាពុទ្ធបរិស័ទបុគ្គលជាទីគោរពនឹងគឺពាក្យថាបដិគេហកៈនឹងមិនមែនតែលោកទេឧបាសកក៏ដោយបាសិកាក៏ដោយគាត់ជាអ្នកមានសិលល្អមានន័យជាអ្នកមានគុណធម៌ពាក្យថាបដិគេហកៈក្នុងពុទ្ធសាសនាមិនមែនតែលោកណាកុំច្រឡំប៉ុន្តែធ្វើឲ្យអ្នកខ្លះយល់ច្រឡំថាអូអញ្ចឹងធ្វើទៀនតែចំពោះអ្នកកាន់ពុទ្ធសាសនាអញ្ចឹងតើបានមិនចេះជួយអ្នកក្រោះថាមែនទេបើចំពោះសត្វទូទៅព្រះអង្គប្រើពាក្យថាសង្កហធរសង្កហធរនឹងមិនឲ្យទៀនដោយសេចក្តីគោរពបុគ្គលនឹងក្នុងការជ្រះថ្លានឹងសិលទេក្នុងការប្រព្រឹត្តទេគឺប្រពយោសេចក្តីទុក្ខរបស់សត្វជាអារម្មណ៍ឃើញទេអញ្ចឹងបានសិទ្ធិអនាថាបណ្ឌិតពេលគាត់ជួបព្រះអង្គហើយក៏ដោយនៅផ្ទះគាត់ក៏នៅតែឲ្យទានដល់អ្នកក្រីក្រដល់ដែរតែបើគាត់ឲ្យទានដោយសេចក្តីគោរពចំពោះបុគ្គលដែលគាត់ជ្រះថ្លាគឺព្រះសង្ឃប៉ិនចំពោះអ្នកក្រក៏នៅឲ្យដល់ដែរប៉ិនយើងវាចេះតែចាយអត់ដាច់វូដល់ធ្វើមួយលោកបានបានបនច្រើនមានធ្វើដូចជ្រះថ្លាហ្នឹងធ្វើចង់បានបនហ្នឹងខ្លួនឯងដែរ business ដែរលក់នំប៉័ងចង់បានលុយដល់ធ្វើមួយលោកចង់បានបនទៀតហ្នឹងហើយអានេះគឺលក្ខណៈដែលធ្វើដោយការដឹងគុណដោយការជ្រះថ្លាហើយបានជាព្រះអង្គលើកកន្លែងហ្នឹងដោយប្រតិបរិសុទ្ធណាស់កុំឲ្យយើងវែងដល់យើងទៅបូជាចំពោះខ្មោចព្រាយបិសាចឯណាណីដល់អញ្ចឹងយើងវល់អស់ឯណាណីទេ
ចឹងមិញសួរថាបើជឺអីអីហៅអីហ្នឹងហើយអស់ណាឈ្មោះនេះបើមានធัว5នេះមានឈ្មោះ3នេះរតនបាសកមានន័យថាបាសកកែវណាកែវដ៏មានតម្លៃបទុមបាសកនេះគឺឧបាសកផ្កាឈូកក្រហមបណ្ឌរិកបាសកឧបាសកផ្កាឈូកសសិតរឿងស្អាតណានេះឈូកក្រហមនេះឈូកសបទុមនឹងឈូកក្រហមឈូកនឹងដល់ក្រហមមិនហៅថាបទុមណាបណ្ឌរិកនេះការឈុកសហើយឥឡូវស្មាស្មាស្មាឲ្យញាតញោមហៅរតនបាសកនិងអបតុមបាសកហើយនឹងចន្ទឌីលហៅតែមួយថាទៅទី2នេះបានណាហើយស្មាលើកអំពើចាំញោមថាចាំញាតញោមថាបតុមឬក៏ចន្ទឌីលជឿថាអំបោះក្រហមនាំសេរីសួស្តីជាថាទៅបច្ចុះសីមាដាក់សភៅទៅកើតបញ្ញាទៅបច្ចុះសីមាដាក់ក្រាស់ដាក់សិតទៅដាក់ស្និតទៅឲ្យជាតិក្រោយមានសក់ច្រើនក៏យល់ខុសសបោចន្ទឌីលទេទៅបច្ចុះសីមាចាំដដើមយកខ្សែសីមាមកពាក់ឲ្យមានសេរីសួស្តីចន្ទឌីលថាដឹងហើយបានបរៀននឹងព្រោះយើងយូរណាស់ហើយគេមិនបរៀនបើកបង្ហាញទេគេបរៀនឲ្យតែជឿនឹងចេះទៅបានសុកចេះទៅបានសុកគេអត់ពយល់ទេអារឿងមែនទេហ្នឹងចឹងមិនថ្មមិនតាន់បាននិយាយមួយម្ចាស់គាត់អ្នកផ្ដើមជួយធ្វើពហិរទេថ្មថាពេលបញ្ចុះសីមាហ្នឹងថ្មសុំថៃណានិយាយគេមិនស្ដាប់ហីតោះប៉ុន្តែមនីរត់មួយហ្នឹងសុំអត់ឲ្យមានអាចងបតិកបតោកនឹងកាប់ទេអត់ទេហើយបើថាមែនទេបើថាចោលហ្នឹងមិនបានថ្មមិនបាច់ទៅប៉ុន្តែបាននិយាយមួយគាត់មិនមែនគាត់ទៅរឹងអីទេបានក្នុងចិត្តណាបើសិនណាថ្មនិយាយប៉ុណ្ណឹងហើយអ្នកនោះគៀកក្លៀកថ្មនៅតែចង់ចឹងដែរអត់ទៅទេអត់ទៅទេមកថាមិនអាចកែនរណាបានកែអ្នកចិត្តខ្លួនសិនហ្នឹងហ្នឹងអីទេថ្មមិនមែនថាគាត់រឹងរូសអីបើមិនដាច់និយាយប៉ុណ្ណឹងប៉ុន្តែក្នុងចិត្តទេក្នុងចិត្តថ្មហើយគាត់ក៏មិនមែនជាមនុស្សរឹងរូសអីដែរហ៎នឹងហើយរឿងហ្នឹងក្នុងវិន័យមានណាអត់មានទេចងសីមាអាខ្សែសីមាចងបតោកឲ្យគេកាត់យកមកចងដៃចងជើងឯណាសីមាហ្នឹងគឺមានធ្មធ្មធ្មហ្នឹងព្រះអង្គសំដែងចងលើធ្មធ្មរបស់ហ្នឹងរីឯខ្សែចងហ្នឹងគឺគេបង្កើតឡើងទេចងហ្នឹងរីទីហ្នឹងអាហ្នឹងគេចេះធ្វើទៅទេសីមាមានច្រើនយ៉ាងណាស់ដូចវិខសង់លោកនៅក្នុងព្រៃលោកយកតែដុំថ្មតាទេមិនបាច់យកមកធ្វើដុំដុំចឹងផងអាដុំថ្មនៅតាទេហ្នឹងលោកសន្មតសីមាទៅហ្នឹងហើយបាទហ្នឹងហើយសែងឲ្យដល់ចឹងអ្នកខ្លះកាត់យកអាសីមាហ្នឹងកាប់ត្រូវគ្នាក៏មានដែរហ្នឹងហើយអញ្ចឹងបានរហូតដល់បង្កើតថាទៅបញ្ចុះសីមាឲ្យបានម្នេះវត្តម្នេះវត្តទៅរួយកម្មពីសិតតរឿងកុហកទាំងអស់ចាន់ឌៀលចាន់ឌៀលអ្នកបយលនឹងក៏ចាន់ឌៀលអ្នកដើរតាមនឹងក៏ចាន់ឌៀលហ្នឹងហើយតើថាបើនិយាយតាមវិន័យអត់មានរឿងកាត់ខ្សែនឹងអត់មានលីងគេអ្នកបកកើតមកទាំងអស់អត់មានទេអត់មានទេ
ប៉ុន្តែខិនថាដបងឡើយក៏មិនអាក្រក់អីដែរដោយថាបានធ្វើពហិហើយមួយទៅគេវាចោះសីមាអញ្ចឹងទៅញាតិខ្ញុំក៏សប្បាយចិត្តសែងអានឹងទៅប្រកេនលោកហែទៅសប្បាយចិត្តទេដបងអត់មានរឿងថាតដើមយកអានឹងមកសេរីសួស្តីអីទេប៉ុន្តែឲ្យមនុស្សចេះតែអាខ្សឹបអូដាក់អានឹងទៅបាក់ពីលោកមកបានសេរីសួស្តីកើតអាចជំនឿនឹងមកអញ្ចឹងហ្នឹងហើយដល់គេបកស្រាយគេថាចុះអានឹងមានយុទ្ធនាយុទ្ធចែកដែរយុទ្ធចែកតែមកវាមិនបានទក់មែនទេយុទ្ធចែកទី1មិនបានទក់ទី2មិនកើតមិឆាទិដ្ឋិព្រោះអ្នកយកទៅបោះហ្នឹងមិនប្រកាសថាមានសទ្ធាយកទៅឲ្យក្មេងទេដោយជឿថាដាក់ទៅវាកើតបញ្ញាដាក់អីបានដាក់បើសិនជាមិនកើតទេអត់ដាក់ទេហ្នឹងហើយបើជាបុណ្យពិតប្រកាសឃើញទុកបោះសត្វលោកជួយឃើញនេះរឿងករណាមិញណាអូក្មេងខ្វះនេះខ្វះនោះយកទៅជួយចឹងមកអាហ្នឹងឲ្យបុណ្យឯចាំបាច់ទៅយកសីមាយកបុណ្យខ្លួនឯងសិនឯងយកសេរីខ្លួនឯងសិនបើយកបានស្មានថាទេវាអត់ទៅទៀតនោះណាវិបានត្រឹមតែប្រកាសមេឆាទឹកហ្នឹងហើយពពុទ្ធព្រះអង្គដាក់ straight away មកស្អីស្អីព្រះអង្គមិនដែលកាច់កង់អីទៅចេះទៅចុះអត់លីងការងាររបស់លោកសុតរឿងសីមាអត់មានពាក្យប៉ុនរឿងញាតិញោមសុំមិនមកកប៉ាត់អត់លីងការងាររបស់លោកសុតការងាររបស់លោកសុតមិនបាច់យកដុំថ្មសែងទៅអញ្ចឹងតែអាដុំថ្មវានៅតាទុកតំណឹងសន្មត់យកក៏បានដែរសីមាមានច្រើនមានឧតកកខេបសីមាឧតកសីមាវណ្ណសីមាមានច្រើនរឿងឲ្យលោកនៅព្រៃមានវត្តណាលោកបញ្ចុះសីមាតាំងដើមឈើក៏បានណាអាដើមឈើណាឲ្យតែមានក្លឹមក្នុងលោកយកអានឹងធ្វើជាសីមាមិនបាច់ទៅទៅកាប់វាអីដើមឈើរស់ហ្នឹងហ្នឹងដើមនោះមួយនោះមួយយកសន្មត់នេះសីមាយើងប៉ុណ្្នឹងយើងពាត់ប៉ុណ្្នឹងឲ្យធ្វើកម្មក្នុងហ្នឹងទៅរឿងងាយជាទីបំផុតអារឿងសីមានោះកណ្ដាសន្មត់ណាសីមាប្រែព្រំបទួលព្រំដែនហ្នឹងហើយប៉ុន្តែយើងឥឡូវទៅចង្រៃអស់ចឹងទៅនមោទស្សៈអីអញ្ចឹងបានថ្មថ្មដល់និយាយយូរយូរថ្មកាន់តែយល់ប្រតិព្រះអង្គប្រតិព្រះអង្គត្រាស់ដំបងព្រះអង្គអត់ចង់និយាយហ៎ដឹងនិយាយពីណាទៅណាទេហ្នឹងហើយពួកពូធូនវាចេះទេឲ្យសត្វលោកទៅនោះបានមានរឿងព្រមរតនីអីនោះ